កម្ពុជាវិញប្រហុកដាក់គីមីហ្នឹងបងប្អូនយើងដឹងថា200តោននៅប្រទេសយួនហ្នឹងត្រីងាប់ឥឡូវណាចេះទៅហូស៊ីហ្នឹងងាប់នៅស្រុកយួនហ្នឹងតែប្រហុកមកកើតនៅកម្ពុជាហ្នឹងបងប្អូនគិតចុះបើងាប់នៅស្រុកវាយើងដឹងហើយត្រីងាប់នៅស្រុកវា200តោនហ្នឹងស៊ីខ្លួនវាទៅវាមិនស៊ីអត់ទៅស្រីស្រុកខ្មែរអត់មានត្រីហ្មងចឹងបានត្រង់កន្លែងហ្នឹងយើងគួរតែគិតទាំងអស់គ្នាបងប្អូនជាជនខ្មែរចេះធ្វើពហុជាតិក៏ពហុហើយពាក់ព័ន្ធនឹងបើយើងនិយាយរឿងត្រីស្រុកយើងអត់ត្រីហ្មងគេគេហើយមូលហេតុដែលស្រុកយើងឥឡូវនេះត្រីមួយចំនួនស្ទើរតែដាច់ពូជស្អីស្អីទាំងអស់ដោយសារណាដោយសារអ្នកទទួលខុសត្រូវវាចេះតែបដិយបដិយរឿងការទទួលខុសត្រូវហ្នឹងដើម្បីរក្សាអំណាចបិទភ្នែកចេះបិទភ្នែកចឹងអាហ្នឹងខ្មែរអាឈួតអាហ្នឹងមនុស្សអាចធ្វើអីបានទៅថ្ងៃមុខតទៅទៀតដោយសារអីដោយសារសុខភាពបងប្អូនអញ្ចឹងចុះបើយើងបាត់បង់សុខភាពសួរថាតើយើងអាចធ្វើអីកើតទេទោះបីអ្នកមានមហាសតិក៏ដោយបើសុខភាពអន់សួរថាទៅធ្វើកើតសួរថាអត្រកសម្បត្តិនឹងអាចជួយបានទេបងប្អូនទ្រព្យសម្បត្តិជាមួយផ្នែកមួយទេបងប្អូនតែបើសិនជាសុខភាពដំណើរការអត់បានឪម៉ែទ្រព្យសម្បត្តិមហាសតិនឹងក៏ដោយក៏វារលាយបាត់បង់ទៅវិញដែរអញ្ចឹងទី1គឺសុខភាពទាំងអស់គ្នាគឺសុខភាពអញ្ចឹងបងប្អូនបាទគង់ថាច់សម្ដេចជួឆ្កែយួនបាទសួស្ដីបងពីចម្ងាយអញ្ចឹងអាសំខាន់ហ្នឹងសុខភាពស្អីក៏ដោយគឺសំខាន់ហ្នឹងសុខភាពទី1ត្រីងាប់នៅស្រុកយួន200តោនតែមកកើតប្រហុកនៅស្រុកខ្មែរបងប្អូនគួរគិតមើលស្រុកខ្មែរអត់ត្រីហ្មងយើងសួរខ្លួនឯងមើលបើយើងនិយាយរឿងថាដូចឥឡូវគេនិយាយដូចសម្ដេចតែជួបោកប្រាស់អញ្ចឹងសម្ដេចជួឆ្កែយួនបាទសួស្ដីបងដូចស្អីមេចៅខ្ញុំហៅមេចៅហ្មងទៅបងប្អូនមេចៅឥឡូវគេបោកប្រាស់រឿងថាជីកព្រែកហ្នឹងទៅទទួលបានចំប្រកងបានត្រីបានអីណាខ្ញុំថាអញបាច់ធ្វើវិជ្ជាវិធបោកប្រាស់ដេញតែយួនចេញពីទលេសាបទៅត្រីវាកើតឯងបាត់ហើយណាព្រោះដោយសារឯងហ្នឹងហើយដែលនាំយួនមកស៊ីហ្នឹងអាចនឹងកើតកូនដូចកដុលណាហើយឥឡូវត្រីដឹងតែយួនស្អីក៏ស៊ីដែរស្អីមានចលនាលើផែនដីស៊ីទាំងអស់តាំងចរិតតាំងចលេនតាំងពីអង្កែកូនខ្អាតអីទាំងអស់ស៊ីអាទាំងអស់គ្មានសល់ទេហើយបើយើងចង់ថែសារស្រុកយើងកម្ពុជាមានអធិបតេយ្យជាតិពិតប្រាកដចង្អុលប្រាប់វាទៅច្បាប់23ដុល្លារមានណាណាទៅនិយាយប្រាប់វាអញ្ចឹងអាហ្នឹងបានគេហៅរដ្ឋាភិបាលហើយចុះបើយើងពុតត្បុតអាក្រក់រក្សាអំណាចធ្វើមេចៅហើយឥឡូវយើងយកចំណុចពាក់ព័ន្ធនឹងរឿងការទទួលខុសត្រូវទៅប្រាប់ណាគេបងប្អូនតើប្រាប់ណាគេអញ្ចឹងបងប្អូនដល់ពេលវេលាមានតម្លៃអញ្ចឹងបងគង់ថាច់ក៏ដូចគ្នាដែរសួស្ដីបងពីចម្ងាយអញ្ចឹងពាក់ព័ន្ធនឹងរឿងថ្ងៃនេះខ្ញុំនិយាយអំពីនយោបាយម្សិលមិញខ្ញុំនិយាយពាក្យសម្ដីហ្នឹងគេចោតប្រកាន់រឿងថាពងថាអីហ្នឹងខ្ញុំថានយោបាយប្រមូលពងមួយហ្នឹងគេចោតប្រកាន់ឥឡូវហ្នឹងខ្ញុំនិយាយរឿងនយោបាយចោតប្រកាន់ហ្នឹង Facebook ខាង Facebookគេនៅយកពាក្យសម្ដីរបស់ខ្ញុំហ្នឹងវាថាខັບសិនអីទាំងអស់ហ្នឹងវាមិនល្អគឺចោតប្រកាន់ឥឡូវខ្ញុំនិយាយនយោបាយពាក្យថានយោបាយចោតប្រកាន់ហ្មងទៅបិទសិទ្ធិសេរីភាពបច្ចុប្បន្ននៅកម្ពុជាឥឡូវចូលចំណងជើងពាក់ព័ន្ធនឹងរឿងចោតប្រកាន់បិទសិទ្ធិសេរីភាពបងប្អូនអញ្ចឹងមុននឹងចូលចំណងជើងទាំងអស់នេះខ្ញុំសូមជម្រាបសួរបងប្អូនទាំងអស់គ្នាហើយបណ្ដាញ Facebook ជាទីអ្នករលឹកទាំងអស់គ្នាបងប្អូនយើងដឹងថានយោបាយជាល្បិចនិងយុទ្ធសាស្ត្រ
វិធីដោះស្រាយបើយើងនិយាយខ្លីទៅបងប្អូនណាវិធីដោះស្រាយណាអាពាក្យថាវិធីដោះស្រាយហ្នឹងបងប្អូនដឹងហើយថាអឺដែលអ្នកមាន professional បើយើងនិយាយថាមុខជំនាញបច្ចេកទេសពិតប្រាកដមិនចេះតែឡូឡូឡូមិនចេះតែព្រុសមិនចេះតែកលាស់អណ្ដាតអត់ឆ្អឹងទេព្រោះវាផ្សារភ្ជាប់នឹងការអនុវត្តអញ្ចឹងបើសិនជារោគវិធីដែលពាក់ព័ន្ធនឹងឲ្យគេចងចាំវាត្រូវតែអញ្ចឹងផ្សារភ្ជាប់ការអនុវត្តហើយការអនុវត្តហ្នឹងគឺទទួលបានភ័ស្តុតាងជាក់ស្ដែងហើយដល់ពេលនៅកម្ពុជាដូចនិយាយដូចស្អីសមាមិត្តដែលជួស៊ូកាត់កកុំឲ្យអ្នកឯងសាកមើលដែលជួស៊ូកាត់កធ្វើម៉េចកុំឲ្យអស់ព្រៃហើយឡើងនិយាយបានការអីអានោះនិយាយបានការអីបងប្អូននិយាយបានការអីតែក៏ហក់បោកប្រាស់គេហ្នឹងព្រលាស់អណ្ដាតអត់ឆ្អឹងនិយាយបានការអីអាហ្នឹងនយោបាយធ្វើវិធីវិធិដ្ឋបោកប្រាស់ហ៎បងប្អូនឃើញនៅលើគោកឃើញបញ្ហារឿងដីធ្លីដាំដុះកន្លែងណាហើយឲ្យគាត់កន្លែងហ្នឹងទៅដីម៉ែអ្នកឯងណាហើយនិយាយរអាចអីនិយាយហ្នឹងចាំមកខ្ញុំចេះតែឲ្យអាចបងប្អូនណាព្រោះនយោបាយដែលប្រជាវិធិដ្ឋនិយាយបោកប្រាស់គេឯងនិយាយរអាចអីខ្ញុំចង់និយាយសួរអញ្ចឹងព្រោះបើយើងជាអ្នកនយោបាយពិតប្រាកដយើងមិនទៅកលាស់អណ្ដាតទេនយោបាយជាកលល្បិចជាវិធីដោះស្រាយដែលឲ្យស្របនឹងពាក្យស្អីទៅហៅកលល្បិចស្អីហៅយុទ្ធសាស្ត្រដែលផ្សារភ្ជាប់ទ្រឹស្ដីដែលយើងគួរត្រូវតែធ្វើកុហកស្អីក៏ដោយបើកុហកឲ្យផ្សារភ្ជាប់នឹងអ្វីដែលមាននៅលើផែនដីផងអាដែងបោកប្រាស់គេនៅលើគោកនិយាយកលាស់អណ្ដាតអត់ឆ្អឹងហើយដល់គេដេញតន់ជន់កែងហើយតាំងយើងចាប់គេដាក់គុកអង្គណាចអង្គកភ្លើងបងប្អូនសួរថាវាសម័យមុនកុហកគេបានសម័យឥឡូវគេមើលឃើញដល់ប្រគុណអាចបងប្អូនគិតមើលហើយយើងទៅកុហកគេអីមិនអញ្ចឹងបានថាពាក់ព័ន្ធនឹងរឿងបတ်សិទ្ធចោតប្រកាន់ស្អីទាំងអស់នេះវាអត់ខុសពីជំនាន់ប៉ុលពត3ឆ្នាំ8ខែ20ថ្ងៃដែលខ្មែរស្លាប់ស្ទើរតែដាច់ពូជនឹងគឺអត់ខុសគ្នាបងប្អូនរូបភាពដែលចោតប្រកាន់ដែលបတ်សិទ្ធសេរីភាពនេះគឺកើតឡើងដោយយួនហាណូយអានឹងនិយាយចឹងហ្មងព្រោះចង់បានបង្កើតឌូចិនហើយចង់បានគ្រប់គ្រងរូបភាពដែលគេបង្កើតរូបភាពបំបែកបំបាក់ដើម្បីគ្រប់គ្រងយើងមើលប្រវត្តិសាស្ត្ររឿងអតីតកាលបើខ្ញុំនិយាយថាចែកជា2អតីតកាលនិងបច្ចុប្បន្នបើយើងមើលរឿងអតីតកាលយើងឃើញទាំងអស់ថាតាំងពីចម្ប៉ាមកបើយើងឃើញថារូបភាពទិសដៅរបស់គេដើម្បីបានពង្រីកទឹកដីនឹងគឺបំបែកបំបាក់ដើម្បីគ្រប់គ្រងហើយរូបភាពដែលគេចង់បានគ្រប់គ្រងឲ្យទឹកដីនេះបងប្អូនដឹងហើយថាបើយើងនិយាយយុទ្ធធម៌ទាល់តែមនុស្សដែលគេហៅថាដឹងខុសដឹងត្រូវហើយអត់ខ្មាស់អៀនតែបើយើងនិយាយអាពូជសាសដែលពាក់ព័ន្ធនឹងចង់បានទឹកដីគេវាអត់ដែលខ្មាស់អៀនទេបងប្អូនសំបីតបរទេសគេឥឡូវគេចង់ពិនិត្យពិសោធន៍មើលយករឿងពិតខ្មែរអង្យួនហ្នឹងគេគ្រាន់តែទិញរបស់របរហូបចុកហ្នឹងគេទៅពិសោធន៍មើលគេដឹងតើជនជាតិយួនហ្នឹងស្មោះត្រង់របៀបម៉េចជនជាតិខ្មែរស្មោះត្រង់របៀបម៉េចគ្នាបងប្អូនព្រោះមានចំណុចដែលពិភពលោកទាំងមូលជនជាតិបរទេសទេសចរហ្នឹងគេតែងទៅពិសោធន៍ណារវាងជនជាតិខ្មែរជនជាតិយួនហ្នឹងណាអ
អ្វីដែលមានការក្អៀនខ្មាស់អត់ក្អៀនខ្មាស់បោកប្រាស់អីទាំងអស់ហ្នឹងឃើញបងប្អូនអញ្ចឹងយើងឃើញទាំងអស់គ្នាបងប្អូនការពិសោធន៍របស់ជនជាតិទាំងអស់គេដឹងណាអញ្ចឹងត្រង់កន្លែងហ្នឹងហើយដែលយើងដឹងច្បាស់ថាការកើតឡើងមានបានអីទាំងអស់ហ្នឹងបើយើងនិយាយការពិតទៅរវាងខ្មែរយួនហ្នឹងគឺបើយើងនិយាយថាការឆ្លាតអីទាំងអស់ហ្នឹងគឺបើយើងមើលសេចក្តីសន្និដ្ឋានពាក់ព័ន្ធនឹងសង្គមពាក់ព័ន្ធនឹងសកម្មភាពអីទាំងអស់ដែលមនុស្សយើងមួយចំនួនមានបាននៅក្នុងប្រទេសកម្ពុជានៅក្នុងប្រទេសយួនបើយើងនិយាយថាអីទាំងអស់ហ្នឹងគឺកើតឡើងការបោកប្រាស់ច្រើនជាងមិនមែនការកើតឡើងដោយឆ្លៀសវៃនឹងយុត្តិធម៌ទេបងប្អូនណាហើយបើយើងប្រៀបធៀបចំណុចហ្នឹងស្រុកគេអញ្ចឹងហើយបានការរៀនសូត្រអីទាំងអស់គេគិតនៅក្នុងពិភពលោកដែលចប់ខាងសញ្ញាបត្រនៅក្នុងប្រទេសកម្ពុជានៅក្នុងប្រទេសយួនអីទាំងអស់មកយើងនិយាយក្នុងអាស៊ីហ្នឹងបានសញ្ញាបត្រមែនប៉ុន្តែបើចូលមកធ្វើការនៅប្រទេសអឺរ៉ុបប្រទេសគេជឿនលឿនក្នុងពិភពលោកមហាអំណាចគេត្រូវឲ្យអ្នកហ្នឹងរៀនសាដើមវិញពិតមែនតែឯងចំណាយពេលរៀននៅស្រុកណាឯងចប់បានសញ្ញាបត្រមែនប៉ុន្តែអ្នកឯងចូលមកប្រទេសគេមហាអំណាចចង់មកធ្វើការរៀនឆាឬស្អីទាំងអស់ហ្នឹងគឺត្រូវរៀនសាដើមឡើងវិញទាំងអស់បងប្អូនឃើញទេអញ្ចឹងហើយមានការពាក់ព័ន្ធនឹងរឿងបញ្ហាការពិតហ្នឹងគឺយើងឃើញថាបើយើងនិយាយរឿងការឆ្លៀសវៃនៅក្នុងបរិបទមួយដែលពាក់ព័ន្ធនឹងការឆ្លៀនពៀនការបំបែកបាក់ដើម្បីគ្រប់គ្រងហើយចេះថាំងប៉ាកែឆ្លៀសវៃហ្នឹងគឺនៅក្នុងអាស៊ីយើងហ្នឹងគឺពិតប្រកបណាស់ឆ្លៀសវៃខាងបោកប្រាស់ហ្នឹងច្រើនជាងបងប្អូនគប់ខិតអំពើពុកអលួយពាក់ព័ន្ធនឹងរឿងបោកប្រាស់ហ្នឹងវាច្រើនដែលគេមិនអាចទទួលយកបានអញ្ចឹងហើយកន្លែងហ្នឹងហើយដែលពិភពលោកទាំងមូលហ្នឹងគេប្រទេសមហាអំណាចហ្នឹងយើងចូលទៅចង់ធ្វើការងារចង់ទៅធ្វើអីជាមួយប្រឡប់ប្រឡាក់ប្រឡងប្រណាំងមួយគេហ្នឹងគឺគេតែងតែឲ្យរៀនសាដើមឡើងវិញទាំងអស់ហ្នឹងបងប្អូនឃើញអាហ្នឹងជាកំហុសអ្នកណាបងប្អូនពេលវេលាវាបាត់បង់យើងកាន់តែចាស់ហើយអាការរៀនត្រឡប់មកក្រោយវិញសាដើមឡើងវិញបងប្អូនវាដឹងហ៎វាមិនស្រួលណាគូក្បាលវាមនុស្សកាន់តែចាស់កាន់តែភ្លេចភ្លាំងអញ្ចឹងបងប្អូនណាអញ្ចឹងខកគ្នាអញ្ចឹងអញ្ចឹងត្រង់កន្លែងនេះហើយដែលខ្ញុំមើលឃើញមានការពាក់ព័ន្ធបាត់គឹមសុកបាត់សួស្ដីបងអូនគឹមសុកពីចម្ងាយអញ្ចឹងហើយបានខ្ញុំចេះតែតែងតែគិតថារឿងបញ្ហាកើតឡើងនៅក្នុងប្រទេសកម្ពុជាបិទការចោតប្រកាន់បិទសិទ្ធិសេរីភាពអីទាំងអស់ហ្នឹងគឺដោយសារអ្នកដឹកនាំប្រទេសកម្ពុជាពីមួយជំនាន់ទៅមួយជំនាន់ហ្នឹងអត់មានចំហច្បាស់លាស់អាហ្នឹងខ្ញុំចោតអញ្ចឹងមកអត់មានចំហច្បាស់លាស់ស្រឡាញ់ទឹកដីប្រទេសជាតិសាសរបស់ខ្លួនហ្នឹងវាអត់មានចំហមកបើមានចំហអត់បដិយឲ្យប្រទេសដល់ធ្លាក់ដល់កម្រិតហ្នឹងឯងបងប្អូនមនុស្សបើយើងប្រៀបធៀបលើពិភពលោករឿងចោតប្រកាន់បិទសិទ្ធិសេរីភាពអីទាំងអស់ហ្នឹងគិតឲ្យវែងឆ្ងាយទៅមនុស្សឲ្យបានខ្លាចជាអ្នកដឹកនាំគឺត្រូវបោះឆ្នោតត្រូវតម្លើងចំណុចពាក់ព័ន្ធនឹងរឿងឲ្យមនុស្សដឹកនាំត្រូវប្រកាន់តាំងពីវ័យតាំងពីអាយុទៀតតាំងពីបទពិសោធន៍តាំងពីអីទាំងអស់ណាការសិក្សារៀនសូត្រទាំងអស់ត្រូវមើលកម្រិត
ដែលពាក់ព័ន្ធនឹងទេពកោសលចំណេះដឹងនឹងឲ្យពិតប្រកបនឹងគឺរឺតាំងពីអាយុបងប្អូនបើយើងក៏លេចឃើញបដោយឲ្យដឹកនាំប្រទេសកម្ពុជាដែលតាំងពីជំនាន់មុននឹងស្ដាច់នៅកម្ពុជានឹងគឺអាយុ7 8 10ឲ្យឡើងទៅស្ដាច់បងប្អូនផ្កាអង្គាសបោះបាទសួស្ដីបាទអញ្ចឹងបើសិនជាមនុស្សទៅអាយុ7 8 10ឲ្យធ្វើឡើងទៅជាស្ដាច់បងប្អូនគិតមើលមនុស្សចេះរោស៊ីចេះធ្វើការអីអត់បងប្អូនមនុស្សនៅវ័យកម្រិតដែលរៀនស្គាល់នៅឡើយហ្នឹងអង្គយើងជាកូនជាស្ដាច់ជាពូជាស្ដាច់អីចឹងបានថាយើងគួរក៏លេចមើលពិភពលោកគួរក៏លេចមើលរៀនមើលប្រទេសគេដែលគេថ្នាក់ដឹកនាំគេវ័យគេអាយុប្រមាណតើប្រមាណទ្រាំនឹងគេឲ្យឡើងទទួលការខុសត្រូវជាស្ដាច់ជាអីហ្នឹងបងប្អូនយើងត្រូវគួរក៏លេចមើលពិភពលោកក៏លេចមើលប្រទេសគេអីទាំងអស់ណាព្រោះនៅវ័យក្មេងដូចចំនួនសេអនុដែលបារាំងតម្លើងឲ្យតាំងពីអាយុ7 10 8 10ឡើងសោយរីហ្នឹងបងប្អូនមនុស្សចេះតែចាយលុយម៉ែឪហ្នឹងនៅរៀនស្គាល់ហ្នឹងចេះតែដើរញ៉ាយស្រីហ្នឹងតែមិនចេះដើរតែញ៉ាយស្រីយើងមានដឹងស្រឡាញ់ទឹកដីប្រវត្តិសាស្ត្រស្អីណាគេលួងលោមទៅកើតទៅលេចឃើញស្រីស្អាតហ្នឹងណាចេះតែញ៉ាយតែស្រីចេះអញ្ចឹងមកថានិយាយទៅវាយកអារឿងឋានៈពូជម្បោស្ដាច់ហ្នឹងយកអំណាចយកអីមកឈួតអាហ្នឹងហើយខ្ញុំថាចំហរឿងយើងជាអ្នកចាស់ទុំដឹកនាំពីមួយជំនាន់ទៅមួយជំនាន់ហ្នឹងដូចថៃបើយើងនិយាយស្ដាច់ថៃម៉េចតម្រាំនឹងគេឲ្យកូននឹងឡើងជាស្ដាច់ហ្នឹងគឺអាយុប្រមាណបងប្អូនឃើញអញ្ចឹងពុនមិនក្រោម40ទៅ50អីអញ្ចឹងទៅណាហើយមានចំណេះដឹងទេពកោសលបែបម៉េចសពបែបយ៉ាងណាអាហ្នឹងឯងមនុស្សដល់ពេលមានវ័យចាស់មានបទពិសោធន៍ទៅចំហហ្នឹងគឺច្បាស់លាស់តពន់នឹងការច្បាស់លាស់ឃើញណាមិនចឹងខាងទីបោះសម្ដេចយុទ្ធឆ្កែយួនអាហ្នឹងហើយដែលឃើញពិភពលោកមិនមែនថាពាក់ព័ន្ធនឹងរឿងយកអំណាចយកពូជអម្បូរនឹងយកទៅនេះទេណាណាអាងចេះអាងចុះទេណាហើយបើយើងប្រៀបធៀបរឿងប្រទេសមហាអំណាចគេមិនមែនចេះកើតឡើងដោយឯងទេបងប្អូនឃើញទេសត្វតកាខិតខំមនុស្សពីមួយចំនួនទៅមួយចំនួនចាស់ចាស់នឹងខិតខំណាផលប្រយោជន៍ប្រទេសជាតិនឹងផលប្រយោជន៍រួមគឺខិតខំណាហើយគេពិភាក្សាគ្នានិយាយគ្នាណារកផលប្រយោជន៍ប្រទេសជាតិការពារទឹកដីហ្នឹងគឺគេថែរក្សាហ្នឹងគឺគេធ្វើនេះធ្វើនោះអត់ចេះចប់ចេះហើយតម្រាំនឹងយកមនុស្សម្នាក់ខ្លាយជាថ្នាក់ដឹកនាំហ្នឹងគឺគេនៅចាស់ចាស់គេនៅមានចំហគិតផលប្រយោជន៍រួមជាធំហ្នឹងតែដល់ឡែកកម្ពុជាបងប្អូនអាលេះអាលួយដោយសារអារឿងចំហហ្នឹងយកតួនាទីយកអំណាចយកទៅធ្វើអីស្រេចតែអញហើយអានឹងហើយដែលថោកទៀតរួមសំទាំងអ្នកចិត្តខាងដែលគេចង់បានគ្រប់គ្រងយើងទៀតគេបំបែកបំបាក់ដើម្បីគ្រប់គ្រងគេសោកគេលូកដៃមកយើងឃើញបងប្អូនយកអំណាចទៅធ្វើអីស្រេចតែអញនឹងវាបានផលប្រយោជន៍អីព្រោះនៅលើផែនដីយើងនេះយើងដឹងទាំងអស់គ្នាចេះឯងក្រែងចេះគេតែដោយឡែកនៅកម្ពុជាយើងឃើញថាតកតនឹងការចោតប្រកាន់បិទសិទ្ធិសេរីភាពរក្សាអំណាចទាំងយើងដឹងទាំងអស់គ្នាបងប្អូនខ្លាចគេអញ្ចេះខ្លាចគេអញ្ចប់នឹងចាប់គេដាក់គុកនឹងមូលហេតុអីបងប្អូនឃើញវាតាមរយៈដែលធ្វើអីស្រេចតអញនឹងបងប្អូនណាយកអាពាកសម្ដីមួយធ្វើអីស្រេចតអញយើងឃើញទាំងអស់គ្នាឥឡូវជាក់ស្ដែងបងប្អូនឮឯងតែជួបបាននិយាយថានាយករដ្ឋមន្ត្រីបើមិនអោយកូនអញធ្វើអោយណាធ្វើបងប្អូន
សួរថាមានមើលគេឯងពេញពិភពលោកឯងដែលពាក់ព័ន្ធនឹងចំណេះដឹងទេពកសលអីទាំងអស់ដែលកម្ពុជាបើយើងនិយាយថាផលិតអីកើតធ្វើអីកើតយើងគួរកលែងមើលគេអត់កម្ពុជាបច្ចុប្បន្នផលិតអីកើតយើងគួរកលែងមើលគេអត់យើងហ៊ាននិយាយពាក្យអញ្ចឹងសំបីតែធម្មជាតិដែលកើតមកយើងដឹងថាកូនកើតមកវាគ្មានមនុស្សណាដែលគេហៅថាកើតមកដូចប៉ាកែដូចគ្នាទាំងអស់ហីបងប្អូនវាមានតក់មាននៀលមានមាសធំមានមាសតូចមានស្អាតមានមិនសូវស្អាតណាមានកើតមកពីកាមានអីទាំងអស់គេបងប្អូនអាហ្នឹងធម្មជាតិផងបងប្អូនហើយចេះតម្រាំនឹងក្តីសង្ឃឹមថ្ងៃអនាគតរបស់ប្រជាពលរដ្ឋដែលតំណាងឲ្យជាតិសាសន៍មួយនោះហើយយើងទៅយកពាក្យសម្ដីបើមិនឲ្យកូនអញធ្វើអណាធ្វើបងប្អូនហើយមិនត្រឹមប៉ុណ្្នឹងទេតែឯងក្អាងដូចអាចក្នុងក្អមនៅក្នុងប្រទេសកម្ពុជានោះយកពាក្យសម្ដីមួយទៀតឡើងនិយាយអីហ្នឹងគឺចាប់ដើមនិយាយយកអាចំណុចមួយពាក់ព័ន្ធនឹងរឿងក្អាត់ក្នុងក្អមហ្នឹងគឺអាណាហ៊ានចាប់អញអាណាហ៊ានចាប់ហ៊ុនសែនមើលយកពាក្យសម្ដីអញ្ចឹងចឹងយកមកបងប្អូនសួរថាក្នុងនាមជាមនុស្សនៅលើផែនដីយើងអមតៈមែនបងប្អូនអាហ្នឹងឲ្យភាពជំហរដែលពាក់ព័ន្ធនឹងរក្សាអំណាចដែលរក្សាតែអំណាចធ្វើមេចៅដែលអត់គិតចំហច្បាស់លាស់រឿងផលប្រយោជន៍ការពារទឹកដីថៃរសាជាតិសាសប្រទេសជាតិអីទាំងអស់អត់ឯងមានកលាស់អណ្ដាតដូចថាក្អេងក្អាងដូចអាត់ក្នុងក្អមបងប្អូនអត់ដឹងពិភពលោកគេធំប្រហែលម៉ានអត់ដឹងអញ្ចឹងហើយបងខ្ញុំចេះតែនៅមិនស្គាល់អារឿងក្នុងនាមខ្ញុំជាខ្មែរកម្ពុជាជាស្រុកកំណើតខ្ញុំនឹងខ្ញុំមើលឃើញអ្វីដែលជារឿងអយុត្តិធម៌ខ្ញុំនៅមិនស្ងៀមបងប្អូនខ្ញុំមិនចេះចង់ចេញមកនិយាយ20 30ឆ្នាំ20ឆ្នាំមុនខ្ញុំមិនដែរនិយាយទេខ្ញុំគិតថាកម្ពុជានឹងវានៅវ័យក្មេងអញ្ចឹងទៅងើបពីរបបគេធ្វើបាបអីអញ្ចឹងទៅគេរបប3ឆ្នាំ8ខែពេលថ្ងៃស្លាប់ស្ទើរតែដាច់ពូជអីអញ្ចឹងទៅខ្ញុំមិនសូវគិតហ្មងដល់តែពេលក្រោយពីការសម្លាប់លោកបណ្ឌិតកែមលីមកខ្ញុំគិតសពសពទៅអត់ចោលក្បួនអារក្សាអំណាចធ្វើអីស្រេចតែអញហ្នឹងគឺអត់ចោលក្បួនហើយអាចំហោប្រកែបានតែគ្នាឯងនេះគឺអត់ចោលហ្មងបើសិនជាប្រកែគ្នាឯងនេះប្រកែក្នុងពិភពលោកទៀតខ្ញុំអត់ថាអីបងប្អូនប្រកែក្នុងពិភពលោកដូចអ្នកបដាលហ្នឹងបងប្អូនណាប្រឡងវាយឈ្នះគ្នាប្រឡងវាយឈ្នះក្នុងប្រទេសហើយឡើងប្រឡងវាយឈ្នះលើពិភពលោកទៀតអាហ្នឹងបានគេហៅថាគ្រាន់បើមែនតែផ្ទុយទៅវិញប្រឡងប្រកាយបានតែគ្នាឯងដល់ពេលចេញក្រៅវាយក្នុងភពលោកអត់ហ៊ានទៅគេដាក់ក្បោកទៅគេឲ្យអង្គុយអង្គុយគេឲ្យឈរសំបីចិត្តប្រទេសចិត្តខាងដល់គេឲ្យអង្គុយអង្គុយគេឲ្យឈរតែឥឡូវនេះឮថាទៅស្អីសុំមីនអនឡាញនោះជួបសានសុជីតែឥឡូវតាមរយៈ Zoom រយៈអីនោះឮតំណឹងថាគេអត់ឲ្យជួបមកបងគិតមើលព្រោះតើវាអត់ចំណេញខ្លួនឯងលៀងអាចមិនទាន់ច្រាស់ផងណាហើយតើចង់ស្អីចង់បានទៅវាសិតតើជាចំណុចដែលឃើញថាវាថោកទៀតបងប្អូនណាផានសៃបាទអរគុណច្រើនបាទបាទអញ្ចឹងបានអាចចំណុចដែលពាក់ព័ន្ធនឹងរឿងបិទសិទ្ធសេរីភាពចោតប្រកាន់
បិទសិទ្ធិសេរីភាពនេះដើម្បីរក្សាអំណាចនេះយើងឃើញច្បាស់ទាំងអស់គ្នាថាបច្ចុប្បន្ននៅកម្ពុជាហ្នឹងគឺចំណុចសំខាន់ហ្នឹងគឺធ្វើអីស្រេចតែអញឥឡូវយើងចូលដល់ការពិតកន្លែងនេះបងប្អូនបើយើងក៏លើកឃើញឥឡូវនេះគេចោតប្រកាន់ចាប់ដាក់គុកអីទាំងអស់នេះបងប្អូនបងប្អូនសួរមើលរដ្ឋាភិបាលនៅលើពិភពលោកយើងនេះនៅពេលដែលคลายខ្លួនជានាយករដ្ឋមន្ត្រីគេទៅយកទឹះដៅមួយកំតិចអ្នកនេះកំតិចអ្នកនោះអញ្ចឹងឯងបងប្អូនក្រោយពីការទទួលបានអំណាចហើយគេមានតែរូបភាពមួយគឺការបង្រួបបង្រួមហើយដំណោះស្រាយហើយការបង្រួបបង្រួមដំណោះស្រាយនេះវាប្រទេសណាក៏ដូចប្រទេសណាដែរអត់មានរឿងយករូបភាពមួយថាងើបមួយវាយមួយណាអត់មានយករូបភាពណាប្រកាន់ដែលជាជាតិសាសរបស់ខ្លួននឹងដាច់អហង្ការថាអីអញ្ចេះហើយអញ្ចោះប្រកាន់អានេះប្រកាន់អានោះហើយជាក់ស្ដែងដូចចោតរឿងគណៈបកនយោបាយដូចគ្នាដូចលោកសំរងស៊ីអីចោតសិតហើយអញ្ចេះហើយអញ្ចោះណាក្នុងតម្លៃណាក៏ដោយអត់អានឹងចូលស្រុកប្រកាន់គឺដាច់អហង្ការអីណាបងប្អូនដល់ឃើញរដ្ឋាភិបាលគេនៅលើលោកនេះគេធ្វើឈួតអញ្ចឹងឯងបងប្អូនបើយើងប្រៀបធៀបតើណាពួកបើយើងមើលអំពីរឿងពាក់ព័ន្ធនឹងការរីកចម្រើនអីទាំងអស់ហ្នឹងគឺគេនៅមានចំណុចដំណោះស្រាយគេនៅមានចំណុចដែលពាក់ព័ន្ធនឹងផ្ដាច់ការហ្នឹងគឺនៅតែមានចំណុចការពារអ្វីដែលគេទទួលយកបានពលរដ្ឋគេទទួលយកបានឧទាហរណ៍ជាក់ស្ដែងរឿងទឹកដីបើយើងក៏លើកឃើញថាហោពិតមែនតែគណៈបកនយោបាយមួយចំនួនប្រទេសមួយចំនួនហ្នឹងមហាអំណាចក៏ដោយបើយើងក៏លើកឃើញបច្ចុប្បន្នហ្នឹងគឺមានការប្រឡងប្រឆាំងគ្នាមែនក៏ប៉ុន្តែបញ្ហារឿងការថែរក្សាបូរណភាពទឹកដីការថែរក្សារឿងបញ្ហារឿងអាយុជីវិតរបស់ពលរដ្ឋគេនៅតែមានចំណុចខ្ពស់ជាងយើងនៅតែមានចំណុចល្អជាងយើងអាហ្នឹងយើងឃើញយើងមិនមែនលើកតម្កើងគេបងប្អូនគេនៅមានចំណុចល្អជាងយើងតាំងពីមន្ទីរពេទ្យតាំងពីការដឹកនាំពាក់ព័ន្ធនឹងជួយពលរដ្ឋណាធ្វើឲ្យពលរដ្ឋរស់រានមានជីវិតបាននៅតែមានចំណុចខ្ពស់ជាងយើងអាហ្នឹងដែលនាំឲ្យសេចក្តីសុខពលរដ្ឋគេនៅមានតម្លៃហ្នឹងគឺរក្សាតម្លៃជីវិតហ្នឹងល្អជាងយើងហើយត្រង់កន្លែងហ្នឹងហើយដែលគេនៅមានដូចខ្មែរយើងថានៅមានចំណុចតក់តក់ពេញបំពង់គេនៅតែមានប៉ុន្តែដល់ឡែកនៅកម្ពុជាបើយើងនិយាយអាប្រៀបធៀបដល់ចំណុចតក់តក់ហ្នឹងយើងវាចំណុចហ្នឹងវាយកអាប្រទេសជាតិហ្នឹងវាទៅកងត្រាលក់ដូរទៅវិញបងប្អូនណាទៅថ្ងៃមុខហ្នឹងយើងដូចវាអត់មានអាចំណុចដែលថានឹងខ្មែរទទួលបានសិទ្ធិសេរីភាពក្តីសង្ឃឹមហ្នឹងពិតប្រាកដទៅវាអត់មានហ្នឹងបងប្អូនមានអាម៉េចបងប្អូនបើយើងឧទាហរណ៍រឿងការពិតនៅកម្ពុជាបច្ចុប្បន្ន
អ្វីអ្វីទាំងអស់ស្ទើរតែលក់ទាំងអស់កងត្រាបឹងតលេភ្នំអីទាំងអស់ប្រៀបបាននឹងគេយកពាក្យសន្តិភាពមួយទៅបិទពីលើហើយគេស្រែកប្រាប់ប្រជាពលរដ្ឋឲ្យអរគុណឲ្យអរគុណសន្តិភាពគេហ្នឹងតែគេថាក្នុងតម្លៃណាក៏ដោយការពីអបានហ្នឹងក្នុងតម្លៃណាក៏ដោយគឺដោះដូរដើម្បីរក្សាអំណាចគេឲ្យបាននេះវាមានន័យទៅអញ្ចឹងបងប្អូនបើគេត្រូវលក់លក់គេត្រូវធ្វើអីធ្វើហ្នឹងហើយគេមិនខ្វល់អំពីអ្នកណារស់ទៅថ្ងៃមុខអាម៉េចអាម៉េចទេបងប្អូនឃើញទេហើយដល់ពេលបើយើងប្រៀបធៀបប្រទេសគេពិតមែនតែគណៈបកនយោបាយយើងដឹងហើយដូចចាលក្នុងរាវអញ្ចឹងវាតែងតែប៉ះពាល់គ្នាគណៈបកនយោបាយប្រទេសណាក៏ដូចប្រទេសណាដែរប៉ុន្តែក្នុងតម្លៃណាក៏ដោយគេអត់បំផ្លាញដោះដូរដើម្បីរក្សាអំណាចគេដោះដូរដើម្បីប្រជាពលរដ្ឋគេបើមានការប៉ះពាល់ដល់ពលរដ្ឋគេមានការមិនចុះសម្រុងគ្នាក្តីសង្ឃឹមថ្ងៃអនាគតរបស់ពលរដ្ឋគេគឺរដ្ឋាភិបាលគេប្រជុំគ្នាហើយគេនិយាយគ្នាគណៈបកនយោបាយទោះបីយ៉ាងណាក៏ដោយក៏គេនៅតែថែរក្សាការប៉ះពាល់ហ្នឹងមិនឲ្យហូរទឹកភ្នែកពលរដ្ឋគេទេឃើញទេប៉ុន្តែដល់ឡាយកម្ពុជាវាខុសគេត្រង់កន្លែងថាអត់សំខាន់ដូចតែជួនិយាយថាអញសម្លាប់ឯង2 300អ្នកក៏ដោយសំខាន់គឺរក្សាអំណាចវាខុសគេត្រង់កន្លែងហ្នឹងបងប្អូនហើយអាហ្នឹងហើយដែលដល់ពេលប្រៀបធៀបជាមួយអ្នកជិតខាងក្នុងពិភពលោកតើប្រៀបធៀបមួយគេអត់ហ៊ានចេញមុខជាមួយគេគេឲ្យអង្គុយអង្គុយគេឲ្យឈរឈរបើសិនជាខ្លាំងដូចនៅក្នុងដែលធ្វើអីស្រេចតាអញហ្នឹងដោះដូរដើម្បីរក្សាអំណាចហ្នឹងឡើងក្នុងពិភពលោកធ្វើខ្លាំងចឹងដែរទៅខ្ញុំអត់ថាឯងបងប្អូនខ្ញុំអត់និយាយមកគ្រាន់បើមែនណាខ្ញុំថាប្រកែមែនមិនត្រូវមកខ្លាំងមួយប្រជាពលរដ្ឋឯងណាក្នុងពិភពលោកទៅប្រជាដល់ប្រទេសគេប្រជាបានឯងណាទៅថាឲ្យគេបានអីចឹងទៅណាទៅហ៊ានអះអាងអញ្ចេះអះអាងចុះឲ្យគេស្ដាប់បានហើយឲ្យពិភពលោកនឹងយកទ្រឹស្ដីរបស់អ្នកឯងចូលទៅអនុវត្តអីចឹងទៅអានខ្ញុំមកថាយបងប្អូនតែផ្ទុយទៅវិញវាអត់អញ្ចឹងបងប្អូនហើយបើយើងប្រៀបធៀបរឿងទឹកដីប្រទេសជាតិគេប្រទេសជាតិយើងហ្នឹងអាចំណុចហ្នឹងគឺចាញ់គេដាច់តែម្ដងណាយើងចាញ់គេដាច់តែម្ដងអត់គិតវែងឆ្ងាយព្រោះអ្នកដឹកនាំគេគិតរឿងវែងឆ្ងាយណាហើយការពារបូរណភាពទឹកដីហ្នឹងសំខាន់ណាបងប្អូនណាគេមិនងាយដោះដូរយករឿងដោះដូរដើម្បីរក្សាអំណាចដូចយើងទេហាអារឿងហ្នឹងបើយើងនិយាយខ្លាំងទៅថាមិញក៏មកបន្ទោសជំនាន់ដែកជោនេះចុះអាជំនាន់មុនដោះដូរហ្នឹងមិនក៏មិនបន្ទោសបងប្អូនខ្ញុំនិយាយនេះពាក់ព័ន្ធនឹងជាតិសាសន៍ខ្មែរទាំងមូលសិតតែជាកំហុសរបស់អ្នកដឹកនាំបងប្អូនកំហុសរបស់អ្នកដឹកនាំតតគ្នាមកហ្នឹងកំហុសអ្នកដឹកនាំតគ្នាមកស្រឡាញ់តែអំណាចអត់ស្រឡាញ់ប្រជាពលរដ្ឋអត់ស្រឡាញ់ទឹកដីទាំងអស់ហ្នឹងហើយដែលខ្ញុំថាចំហរឿងការពារកសាងប្រទេសថៃរសាហ្នឹងវាអត់មានវាខុសពីប្រទេសគេខុសពីជាតិសាសន៍គេឃើញបងប្អូនណាយកអារឿងក្អេងក្អាងប្រកែតែគ្នាឯងដូចអត់ក្នុងក្អមមានតែអញមានតែអីហ្នឹង
ហើយហ្នឹងគឺជាកំហុសចំហអត់ច្បាស់លាស់ជាក់ស្ដែងបើយើងក៏លេចឃើញរឿងឥឡូវនេះដែលចាប់គណៈបកបើយើងនិយាយថាពាក់ព័ន្ធនឹងគណៈបកនយោបាយយើងដឹងថានៅក្នុងប្រទេសកម្ពុជាយើងហ្នឹងគឺប្រកែបានតែគ្នាឯងមែនហេតុនេះមិនថាអញ្ចឹងបងប្អូនអួតខ្លួនសិតនិយាយឡើងគេជាគណៈបកប្រជាជនហ្នឹងក៏ប៉ះពាល់ភាពស្អាតស្អំរបស់គណៈបកប្រជាជនឌីលគេសិតតែពួកឯងត្រីនៅក្នុងទ្រុងអញ្ចាប់ឯងកាច់កស៊ីថ្ងៃណាក៏បានដែរក៏មកប៉ះពាល់ភាពស្អាតស្អំរបស់គណៈបកប្រជាជនប៉ិនសំណួរចោលសួរថាអាគណៈបកប្រជាជននឹងដែលរៀបរាប់ប្រវត្តិសាស្ត្រកើតឡើងពីអាណាបកើតទេបងប្អូនណាហ្នឹងយើងចង់បើយើងនិយាយការពិតឲ្យប្រកែការពិតហ្នឹងបើយើងដឹងថាគណៈបកប្រជាជនភាពស្អាតស្អំល្អពិតប្រកបមែនហ្នឹងហើយដើម្បីឲ្យគេគោរពហ្នឹងយើងត្រូវរៀបរាប់កើតចេញអាណាអ្នកបកើតប្រាប់គេមកឲ្យត្រឹមត្រូវមកដើមកំណើតស្អីទាំងអស់ហ្នឹងប្រាប់គេឲ្យត្រឹមត្រូវមកអាហ្នឹងភាពស្អាតស្អំស្អីក៏ដោយអ្នកណាក៏ដោយវាកើតឡើងបើយើងនិយាយថាកូនចៅកើតឡើងពីម៉ែពីឪមិនចឹងបងប្អូនវាមិនមែនចេះកើតឡើងដោយឯងឯងទេណាវាមានម៉ែមានឪមានបងប្អូនអីទាំងអស់ហ្នឹងវាមិនមែនកើតពីចាញ់ពីគល់ឈើណាអញ្ចឹងបើយើងចង់រក្សាភាពស្អាតស្អំយើងហ្នឹងពិតប្រាកដមែនអញ្ចឹងយើងរៀបរាប់មកយើងចាំបាច់ទៅនិយាយថាក៏មកប៉ះពាល់ភាពស្អាតស្អំណាគេកើតពីណាក៏ដោយស្រាក់គេអញ្ចឹងខ្ញុំថាអាឈួតស្អីក៏ដោយវាកើតមកចេះកើតឯងឯងដែរក៏ដូចមកចុយម្រាយនេះវាពាកវាចាញ់អញ្ចឹងមកទៀតអើគឺបងប្អូនអញ្ចឹងមកចំពោះខ្ញុំមានអាពាកសម្ដីអញ្ចឹងអសិលធម៌អញ្ចឹងបងប្អូនព្រោះបើយើងប្រៀបធៀបមនុស្សមិនមែនកើតឡើងពីគល់ឈើដូចអីចេះជប់ដូចព្រះឯណាកើតមកបងប្អូនវាចេះកើតមកអញ្ចឹងដែរអញ្ចឹងមនុស្សក៏ដោយក៏កើតឡើងមានម៉ែមានឪចេញមកបានវាកើតដែរអញ្ចឹងបងប្អូនហាតួនាទីគណៈបកហ្នឹងក៏អញ្ចឹងដូចគ្នាបើយើងចង់ដឹងបើយើងចង់ថាយើងភាពស្អាតស្អំយើងប្រាប់គេឲ្យត្រង់មកអាណាគេថាអីចាំបាច់យើងទៅអះអាងគេកើតពីណាក៏ដោយស្រាប់តែគេក៏មកប៉ះពាល់អញ្ចឹងឯងមកដឹកនាំរកអាចទេពួកឯងសើពួកចៅបងឯងដឹងខ្លួនឯងកើតពីណាផងហ្នឹងឯងមកចង់មកដឹកនាំប្រទេសរកអាចអីអញ្ចឹងត្រង់កន្លែងហ្នឹងឯងយើងចង់បញ្ជាក់ថាជំហររបស់ពួកឯងហ្នឹងដឹកនាំហ្មងឯងហ្នឹងថោកទាបដែលមិនមែនជាខ្មែរបើឯងនិយាយខ្មែរស្ដាប់បានពួកឯងត្រូវបញ្យលកូនខ្មែរឲ្យច្បាស់លាស់គណៈបកប្រជាជនកើតពីណាណាអាចុយម្ដាយណាត្រង់កន្លែងហ្នឹងឯងពួកឯងត្រូវបញ្យលខ្មែរឲ្យច្បាស់លាស់កូនចៅកើតជំនាន់ក្រោយដូចកដាសអញ្ចឹងបើឯងកុំឲ្យគេប៉ះពាល់ភាពស្អាតស្អំពួកឯងត្រូវបញ្យលកូនខ្មែរមែនឯងមកច្បាច់កូនខ្មែរត្រីនៅក្នុងទ្រុងចាប់កាច់កទេអាចុយម្ដាយភាពស្អាតស្អំអីក៏ដោយវាមិនមែនចង់ឲ្យគេដឹងឲ្យគេស្គាល់ឲ្យគេចងចាំពួកឯងទៅបញ្យលមែនឯងមកនិយាយថាគេកើតពីណាក៏ដោយស្រាប់តែគេកុំមកប៉ះពាល់អញ្ចឹងឯងរាល់ថ្ងៃមកដឹកនាំពួកអាចោរព្រៃពួកឯងមកពីណាយើងអត់ដឹងទេយើងអត់ទទួលស្គាល់ទេសម្ដេចពុកក៏ដួយម៉ែឯងអីណាយើងចង់បញ្ជាក់អញ្ចឹងពួកឯងធ្វើអីស្រាប់តែអញអាហ្នឹងហើយដែលជាចំណុចថោកទាបពួកឯង
ហើយយើងនិយាយពាក្យសិលធម៌មិនខាបើឯងយករឿងកុំចេះប៉ះពាល់គេកើតពីណាក៏ដោយបងប្អូនតើយើងអាចទទួលយកបានទេចំណុចហ្នឹងមិនដឹងមកពីឋានព្រះអិនមកមកដឹកនាំប្រទេសមករំលោភយកអំណាចមកមិនដឹងចុះមកពីណាហើយបើយើងមើលប្រវត្តិសាស្ត្រយួនខ្មែរដូចទឹកហិញប្រេងដូនតាផ្ដាំមកហ្នឹងបោកប្រាស់យកទឹកដីគេអត់មានទឹកដីទេអាយួនហ្នឹងតែឥឡូវវាមកការពារគណៈបកប្រជាជនដោយប្អូនកងសរនេះគាត់និយាយថាចុះអាយួនខុសច្បាប់នេះអត់មិនដែរអោចាប់គេដាក់គុក3ឆ្នាំបងអង្គគិតមើលហោគ្រាន់ភាសាប្អូនធីឡេននិយាយរឿងយើងមិនចង់រៀនភាសាយួនទេហើយមិនបាច់មកដាក់នៅកម្ពុជាអញ្ញៃអញ្ញៃទេភាសាខ្មែរយើងមានតាហើយភាសាបរទេសពេញពិភពលោកមានតាព្រោះពេលវេលាមានតម្លៃជាមាសប្រាក់អញ្ចឹងគេត្រូវរៀនអ្វីដែលពាក់ព័ន្ធនឹងបើចេះភាសាអង់គ្លេសគេដើរភាសាអន្តរជាតិគេដើរពេញពិភពលោកគេចេះតែភាសាអង់គ្លេសមួយគេដើរបានពេញពិភពលោកអាចចេះភាសាយួនសុំទឹកផឹកបានផងវាចំណាញ់ពេលគេរៀនគួរគេរៀនអត់ណែអានេះកន្លែងនឹងយើងត្រូវលើកសំណួរទាំងអស់គ្នាសួរមើលបើភាសាយួនយើងចំណាយពេលរៀនហើយរួចហើយយើងដើរពេញពិភពលោកគេស្ដាប់មិនបានសុំទឹកផឹកមិនបានតើយើងគួរចំណាយពេលរៀននេះនឹងយើងសួរអញ្ចឹងទៅអានឹងសតិជីជាចំណុចពាក់ព័ន្ធនឹងពេលវេលាដែលយើងគួរតែគិតទាំងអស់គ្នាបញ្ហាហ្នឹងហើយគ្រាន់តែគេមិនពេញចិត្តអត់ឲ្យថាមិនបាច់មកដាក់មករៀនអីញ៉ៃញ៉ៃហើយចាប់គេដាក់គុកគេបងប្អូនហើយអញ្ចឹងឯងបងប្អូនគិតមើលយើងអាចទទួលយកបានហើយបើយើងនិយាយតាមផ្លូវការទូតពាក់ព័ន្ធអន្តរជាតិប្រទេសណាក៏មិនមានដែរចាត់តាំង5 100អ្នក200អ្នករៀនភាសាយួនទៅធ្វើការទូតនឹងចប់ហ៎មិនបាច់មកដាក់ក្នុងសាលាញ៉ៃញ៉ៃភាសាកំណើតគេមានតែហើយបើនិយាយការគ្រប់គ្រងរឿងអាណានិគមទៀតគេអត់មានលេខទាំងរស់ដូចអាយុនេះណាកម្ពុជាក្រោមបានគ្រប់គ្រងគឺបារាំងគេគ្រាន់ឲ្យមើលគ្រប់គ្រងឯងទៅលេខគេទាំងរស់បាត់គេឲ្យរៀនភាសាបងប្អូនក្មេងដូចកដាសអញ្ចឹងគូសពណ៌អីវាទៅពណ៌ហ្នឹងកដាសយើងគូសពណ៌អីពណ៌ក្រហមទៅពណ៌ក្រហមអញ្ចឹងបានថាសិតតែជាចំណុចផ្ដេសផ្ដាសទាំងអស់ដែលពាក់ព័ន្ធនឹងរឿងនៅកម្ពុជាយើងបើយើងនិយាយថាអាស្រ័យស្អីទាំងអស់អ្នកដឹកនាំកម្ពុជាថោកទៀតណាបងប្អូនសូមអរគុណបងប្អូននិងសូមអរគុណបាទច្រើនធ្វើបានអ្វីបាទបងអរគុណច្រើនសម្ដេចជួយឆ្កាយយន់អរគុណច្រើនបងមែនសារ៉ាន់បាទសារ៉ាន់បាទសួស្ដីបងអឺអញ្ចឹងហើយដែលខ្ញុំចង់ពន្យល់បងប្អូនរឿងបញ្ហាពាក់ព័ន្ធនឹងការចោទប្រកាន់បិទសិទ្ធិសេរីភាពដើម្បីរក្សាអំណាចបច្ចុប្បន្ននៅកម្ពុជានឹងវាអញ្ចឹងបងប្អូនវាអត់មានចំណុចដែលចំហច្បាស់លាស់រឿងអ្នកដឹកនាំហើយបើយើងចោតប្រកាន់គេឥឡូវនេះចេះចោះគេថាអារឿងបាត់ទឹកដីមិនមែនបាត់ជំនាន់នេះទេបាត់ទាំងជំនាន់មុនអីបងប្អូនចុះបើឯងនិយាយតគ្នាអត់មានថែរសាអញ្ចឹងឡើងដឹកនាំហូបប្រកាច់យកអីហូបកបាញ់យកស្អីថាជំនាន់មុនវាកំហុសហើយចុះបើឯងឡើងមកឯងទៅថែរសាអ្វីដែលមានហ្នឹងត្រូវថែរសាហើយបើឯងបញ្ហាថែរសាបានដោះដូរថែមទៀតបកកើតសិទ្ធិញ្ញាបន្ថែម82 83 85 2005កាត់កោះត្រល់ឲ្យយួនថែមទៀតសួរថាចង់ឲ្យគេចងចាំពួកឯងចុះដឹងតាក្បាលដឹកនាំពីមុននោះវាខូចតាំងពីជ័យថាទី2ហ្នឹងវាបដ ாய் ឲ្យ
រឿងហ្នឹងវាកើតឡើងមកហើយអាកាចាស់សេអនុក៏អញ្ចឹងវាបណ្ដោយឲ្យខ្មែរស្លាប់ស្ទើរដាច់ពូជម្សាលចុះឥឡូវពួកអាចុយម្លាយអីបើកូនខ្មែរជំនាន់ក្រោយចោតរឿងបញ្ហាអត់ថែរសាហ្នឹងហើយពួកឯងទៅបាត់តាំងជំនាន់មុនមិនមែនជំនាន់ឥឡូវទេអីណាឲ្យគេធ្វើដោះស្រាយហ្មិចអាចុយម្លាយបើឯងនិយាយអញ្ចឹងកុំដឹកនាំប្រទេសហ្នឹងកុំបាញ់យកស្អីឡើងដឹកនាំហ្មងអាចអីស្អីក៏ដោយបើឃើញអាមួយមានកំហុសហើយអាមួយដែលឡើងមកក្រោយហ្នឹងវាត្រូវតែការពារឲ្យបានថែរសាឲ្យបានហើយបើឯងបដិយឲ្យឥឡូវនេះសមុទ្រត្រួតគ្នាអីទាំងអស់ពាក់ព័ន្ធនឹងសមុទ្រប្រទេសកម្ពុជានាំឲ្យគេចែករឿងទឹកសមុទ្រប៉ាស៊ីហ្វិកហ្នឹង3000គីឡូម៉ែត្រ30000គីឡូម៉ែត្រទៅយួន3000គីឡូ30000គីឡូម៉ែត្រទៅថៃហើយខ្មែរនោះឯណាហើយបើឯងដឹកនាំអញ្ចឹងដែរដឹកនាំហ្មងអាចអីបើឡើងមកឡើងមកដើម្បីរក្សាដើរឡើងមកដើម្បីការពារហើយបើឡើងមកអញ្ចឹងដែរឡើងមកហោអាចអីណាអាហ្នឹងឲ្យអាចទេរឿងអស់ហ្នឹងណាហើយបញ្ហាសមុទ្រត្រួតស៊ីគ្នាក៏ដូចគ្នាដែរអ្វីដែលច្បាប់23ដុល្លារមានពួកឯងមិនយកទៅប្រើការប៉ុន្តែមិនអញ្ចឹងឯងពួកឯងចង់រក្សាអំណាចធ្វើមេចោបើពួកឯងយកទៅប្រើការរឿងច្បាប់ហ្នឹងមិនត្រូវសមុទ្រត្រួតស៊ីគ្នាបានទេពួកឯងត្រូវទៅប្តឹងគេទៅប្តឹងគេឯងមានសិទ្ធិប្តឹងគេតើមិនពួកអាចុយម្រែអត់ប្តឹងគេពួកឯងសងំសងំធ្វើមានធ្វើបានលក់ទឹកលក់ដីលក់ប្រេងប្រកសាគេនិយាយខ្លាំងទៅថាមិនបាត់តែជំនាន់នេះទេបាត់តាំងយូរមកហើយណាណាអាពាកសំដីអស់ហ្នឹងពួកឯងគួរតែងប់ឲ្យបាត់អស់ទៅកុំគួររស់នៅលើផែនដីតទៅទៀតស្អីក៏ដោយមនុស្សយើងស្នាដៃកិត្តិយសចង់ឲ្យគេចងចាំហើយចុះបើឯងកើតបើឯងបានដឹកនាំប្រទេសបានអីទាំងអស់ហើយដោះដូរដើម្បីរក្សាអំណាចដឹកនាំហ្មងអាចទេតែឥឡូវតាំងគេអារឿងធ្វើអីស្រេចតែអញនឹងតាំងគេស្អីស្រេចយកអាពាកសម្ដីថោកទៀតមួយគេនឹងខ្លាចជាតានយោបាយរដ្ឋមន្ត្រីតាបដួយម៉ែឯងស្អីទីទីក៏ហែកកម្ពុជាចែកជាងជា2 C ហែក C អាទាំងអស់តាបដួយម៉ែឯងនោះខ្ញុំអត់ទុកមុខមាត់អីបងប្អូនរឿងអស់ហ្នឹងតាក៏បាញ់យកស្អីបើយើងក៏លេចមើលអាដេកយកសពធ្វើតានាយករដ្ឋមន្ត្រីនោះមិនដឹងវាមានន័យថាម៉េចវាធ្វើតានាយករដ្ឋមន្ត្រីនោះបងប្អូនធម្មជាតិក៏មានដែរខ្ញីកណ្ដាចាស់កណ្ដាហិលប៉ុន្តែអាចុយម្រាយនេះមិនដឹងវានយោបាយក៏ដូចម៉ែវាស្អីខ្ញុំអត់ចង់បានអាដឹកនាំយូរជាងគេឈួតអញ្ចឹងឯងបងប្អូនតាមអាណត្តិពីអាណត្តិនឹងក៏ដោយបើវារីកចម្រើនវារីកចម្រើនហើយវាអត់សំខាន់អាយុជាងគេទេអញ្ចឹងបើប្រកែយូរជាងគេស្អីស្អីក៏យូរជាងគេហ្នឹងបើយើងនិយាយការពិតទៅវាដូចធម្មជាតិទេខ្ញីកណ្ដាចាស់កណ្ដាហិលទេវាអត់ដូចវាអត់ដូចធម្មជាតិណាវាយកតែរឿងដែលពាក់ព័ន្ធនឹងថោកទាបនឹងយកមកអនុវត្តនឹងរក្សាអំណាចធ្វើមេចៅនោះវាច្រើនជាងហើយដល់អញ្ចឹងយើងអាចទទួលយកបានទេបងប្អូនយើងមិនអាចទទួលយកបានទេចំណុចអស់ហ្នឹងណាអញ្ចឹងផ្អែកទៅលើការចោតប្រកាន់បិទសិទ្ធិសេរីភាពនេះយើងឃើញថាគ្រប់រូបភាពអំណាចប្រមូលផ្ដុំយករឿងប្រមូលផ្ដុំនេះខ្ញុំបាននិយាយម្ដងហើយបងប្អូនគ្រប់អក្រតកម្មទាំងអស់ដែលខ្ញុំបាននិយាយម្សិលមិញថាប្រមូលពងមាន់ហ្នឹងបងប្អូន
ព្រោះឥឡូវគេទុកមេមាន់ឲ្យពងអាឡើងតាមជើងខោហ្នឹងអញ្ចឹងហើយបានវាចេះតែបើយើងនិយាយការពិតទៅថាប្រទេសផ្សេងផ្សេងអត់ដឹងអញ្ចឹងយើងនិយាយនេះយើងនិយាយឲ្យយុត្តិធម៌ទាំងអស់គ្នាថារឿងធ្វើអីស្រេចតែអញនៅកម្ពុជានេះគឺជាការពិតណាស់ដែលអនុវត្តចោតប្រកាន់ណាបិទសិទ្ធិសេរីភាពចាប់ធ្វើបាបដើម្បីរក្សាអំណាចគឺជាទិសដៅមួយដែលពាក់ព័ន្ធនឹងអំពើពុករលួយយើងឃើញថានៅកម្ពុជាបច្ចុប្បន្នហ្នឹងគឺអក្រិតកម្មដែលជន់ខូចទាំងអស់បើយើងនិយាយថានៅក្នុងតំបន់អាស៊ីហ្នឹងមកផ្ដុំនៅប្រទេសកម្ពុជាទាំងអស់ជាក់ស្ដែងសិង្ហបុរីបច្ចុប្បន្នហ្នឹងគេអត់ឲ្យអ្នកដែលខូចខូចនៅកម្ពុជាហ្នឹងចូលសិង្ហបុរីហ្នឹងគឺមានហើយអក្រិតជន់អក្រិតដែលចេញខូចខូចមកពីមហាអំណាចប្រទេសចិនហ្នឹងគេដេញពីប្រទេសចិនហ្នឹងគឺមកគេហៅថាតិចតិជុំនៅក្នុងប្រទេសកម្ពុជាទាំងអស់បងប្អូនបានសង្ជាតិបានអីទាំងអស់ក្នុងកម្ពុជាតែម្ដងជនខូចហើយគេបង្ហាញអំពីបញ្ហារឿងរូបភាពគេតាក់ម៉ួយក្រុមហ៊ុនអីទាំងអស់ហ្នឹងគឺឃើញតែមុខចិនហ្នឹងយួនយួនហ្នឹងចិននៅក្នុងប្រទេសកម្ពុជាភាគច្រើនហើយមានជនជាតិអឺរ៉ុបមួយចំនួនហ្នឹងគាត់ដែលមានតំណែងតំណងនៅក្នុងប្រទេសកម្ពុជាអ្នកខ្លះមានប្រពន្ធមានកូននៅកម្ពុជាដូចអាមួយណាមកពីអាមេរិកនោះមានកូននៅកំពង់ចាមនោះមានប្រពន្ធនៅកំពង់ចាមនោះណាគេអបអសាទរបបបាយគេនឹងអធម្មតាវាទៅក្បាលតែមួយទៅហ្នឹងមានប្រពន្ធមានកូននៅហ្នឹងវាចេះអបអសាទរទៅប៉ុនយុទ្ធធរទៅថ្ងៃអនាគតមានរឿងកើតឡើងរត់ទៅស្រុកវាវិញបាត់ងកងកណាងកខ្មែរទៅទោះវាជន់បរទេសបងប្អូនគិតមើលអញ្ចឹងពាក់ព័ន្ធនឹងរឿងក្រុមហ៊ុនដែលគេតើតាក់ម៉ួយហ្នឹងគឺយើងឃើញថាគេបង្ហាញអំពីការតាក់ម៉ួយរបស់គេមានក្រុមហ៊ុនច្រើនហ្នឹងគឺឃើញថាច្រើនណាបងប្អូនឃើញថាមានចិនយួនឥណ្ឌូនេស៊ីម៉ាឡេស៊ីឃើញមុខមាត់ពួកណាហើយជនបរទេសខ្លះមួយចំនួនដែលពាក់ព័ន្ធនឹងមានប្រពន្ធមានកូននៅកម្ពុជាអីអំពើពុកអលួយអីមួយចំនួនក្រុមហ៊ុនដែលចំណាយលុយរាប់ពាន់លានដុល្លារអត់មាននៅកម្ពុជាទេពីព្រោះអក្រិតដែលប្រមូលផ្ដុំអំពើពុកអលួយហ្នឹងគេដឹងពេញពិភពលោកលាងលុយកខ្វក់អីទាំងអស់នៅកម្ពុជាហ្នឹងអញ្ចឹងអាកន្លែងហ្នឹងហើយដែលបណ្ដុំអក្រិតកម្មម៉ាហ្វៀរក្សាអំណាចមេចៅនៅកម្ពុជាអញ្ចឹងសួរថាក្រុមហ៊ុនល្អល្អគេទៅអត់បងប្អូនវាអត់យើងជាក់ស្ដែងនៅថៃបងប្អូនគេមិនបាច់ថាអូ3លានក្រុមហ៊ុនអូ100 200 3 400លានក្រុមហ៊ុនគេមិនបាច់ដល់ប្រើពាក្យសម្ដីឈួតអញ្ចឹងឯងបងប្អូនតែ2ក្រុមហ៊ុន3ក្រុមហ៊ុននោះប្រជាពលរដ្ឋនេះរកការងារអត់ចង់និយាយថាអត់កន្លែងដាក់ការងារអត់មនុស្សធ្វើការងារឲ្យគេផងគេបងប្អូនគេអត់បាច់ទៅរឿង300 400ក្រុមហ៊ុនអញ្ចឹងទេអញ្ចឹងបើយើងក៏លើកឃើញគ្រប់រូបភាពប្រមូលផ្ដុំវាអញ្ចឹងបងប្អូននៅកម្ពុជាអាហ្នឹងអញ្ចឹងហើយបើក៏លើកឃើញការចោទប្រកាន់ដើម្បីរក្សាអំណាចធ្វើមេចៅហ្នឹងរួមផ្សំនឹងអាអក្រិតកម្មមេម៉ាហ្វៀនៅកម្ពុជាហ្នឹងគឺបើយើងនិយាយទៅកម្ពុជាអត់មាននយោបាយរដ្ឋមន្ត្រីហ្នឹងគឺមានតែមេចៅហ្នឹងវាដល់តែបងប្អូនឃើញទេវាដល់តែកន្លែងហ្នឹងព្រោះអំណាចប្រមូលផ្ដុំម៉ាហ្វៀហ្នឹងរក្សាអំណាចហ្នឹង
នឹងកន្លែងហ្នឹងគឺយើងឃើញទាំងអស់គ្នាបងប្អូនណាវាសនាកឹមបាទសុស្ដីអឺសេណាសិវវត្តឯណាអឺទូរុនទូរងរនសេណាបាទបងសុស្ដីបាទនិយាយថារឿងច្បាប់23ដុល្លារនិយាយគាត់មិនយកប្រើម៉េចគាត់យកប្រើឡើងហិនហើយប្រទេសជាតិប្រជាជាតិហើយដោយសារអ្វីអ្នកទាំងអស់គ្នាយល់ហើយបញ្ហាអស់ទាំងនេះដូចបងយល់ហើយថាការចោះហត្ថលេខាដៃលុបអញ្ជើញបើយើងក៏លេចឃើញថ្មីថ្មីនេះពាក់ព័ន្ធនឹងការចាប់ផ្កើននឹងអន្តរជាតិយើងឃើញទាំងអស់គ្នាបងប្អូនអ្វីដែលពាក់ព័ន្ធនឹងការចោទប្រកាន់ការចាប់ដើម្បីរក្សាអំណាចតាមរយៈប្រមូលផ្ដុំមេម៉ាហ្វានេះគឺយើងដឹងទាំងអស់គ្នាថានៅកម្ពុជាពិតប្រាកដណាស់អ្នកអយុបលអ្នកអមសងខាងអីទាំងអស់រួមផ្សំនឹងមន្ត្រីនៅកម្ពុជាថែមទៀតដែលគេចង់និយាយថាមេចោលបញ្ជាគឺរូបភាពហ្នឹងយើងឃើញទាំងអស់គ្នាបងប្អូនកម្ពុជាមានតែទ្រឹស្ដីទេដែលផ្សារភ្ជាប់នឹងអន្តរជាតិតែការអនុវត្តធ្វើអីស្រេចតែអញដដែលដដែលអញ្ចឹងខ្ញុំចង់លើកយកការចាប់គណៈបកនយោបាយមកនិយាយបន្ថែមព្រោះដោយសារថ្មីថ្មីនេះយើងឃើញថាទៅទីក្រុងសឺណែវហ្នឹងគឺមានការស្កោតទោសកម្ពុជាអំពីបញ្ហារឿងការបិទសិទ្ធិសេរីភាពហ្នឹងហើយមនុស្សដែលឃ្លាតឆ្ងាយពីស្រុកកំណើតហ្នឹងយើងដឹងទាំងអស់គ្នាថាមានដូចលោកសនារាហើយនឹងព្រះអង្គនួនសវ៉ាត់ដែលនៅស្វីសហ្នឹងឃ្លាតឆ្ងាយពីស្រុកកំណើតហ្នឹងយើងដឹងទាំងអស់គ្នាបងប្អូនអញ្ចឹងផុសតាងដែលការបិទសិទ្ធិសេរីភាពអីទាំងអស់ហ្នឹងយើងឃើញថាបានបញ្ជាក់ច្បាស់នៅទីក្រុងសឺណែវតែផ្ទុយទៅវិញនៅកម្ពុជាដែលបានចុះហត្ថលេខាទាំងអស់ហ្នឹងចេះចំណាយពេលទៅដូចថាទៅអះអាងទៅតវ៉ាជាមួយគេបងប្អូនអត់ខ្មាស់អៀនអ្វីដែលខ្លួនចុះហត្ថលេខាឲ្យអត់អនុវត្តគឺបងប្អូនចំពោះខ្ញុំចង់និយាយឲ្យខ្លីថាពួកពាក្យហ្នឹងវាអត់មានពាក្យសិលធម៌បងប្អូនពាក្យមានពាក្យអសិលធម៌អញ្ចឹងខ្ញុំចង់និយាយដល់ខ្លីថាបើរដ្ឋាភិបាលនៅកម្ពុជាបច្ចុប្បន្នហើយស្របនឹងពាក្យសម្ដីអសិលធម៌ថាបើពួកឯងមិនអនុវត្តអញ្ចឹងទេកុំទៅចុះហត្ថលេខាមួយគេហើយកុំទៅចំណាយពេលប្រជុំជាមួយគេហើយបើពួកឯងនៅតែចាប់គេផ្កើនគេអញ្ចឹងនៅតែចាប់ខ្មែរធ្វើបាបខ្មែរផ្កើនគេអញ្ចឹងកុំចុះហត្ថលេខាមួយគេខ្ញុំនិយាយត្រឹមត្រូវទេបងប្អូនកុំទៅប្រជុំមួយគេកុំចុះហត្ថលេខាមួយគេហើយហួសទៅពួកឯងទៅទៅងាប់ឯណាទៅតរពួកនាំឲ្យខ្មែរពេញពិភពលោកខ្មាស់គេពួករឿងអស់ទាំងនេះមិនមែនរឿងពាក់ព័ន្ធនឹងប្រទេសកម្ពុជារបស់ឯងទេបើប្រទេសរបស់ខ្មែរទាំងអស់គ្នាគួរពួកឯងមានគ្រាប់ភ្នែកមានខួរដែលទៅចុះហត្ថលេខាមួយគេហើយទៅប្រជុំជាមួយគេអង្គុយជាមួយគេអ្នកដែលឯងធ្វើបាបហ្នឹងនៅមុខឯងហ្នឹងនោះព្រះអង្គនួនសវ៉ាត់គាត់ចង់ឃ្លាតឆ្ងាយពីស្រុកកំណើតទេ
បើឯងថាគ្មានបរទេសណាស្រឡាញ់ខ្មែរជាងខ្មែរជាងខ្មែរទេពួកឯងដោះស្រាយទៅតែតើឯងថាគណៈបពពួកឯងនឹងល្អហើយឯងមិនបាច់ទៅនិយាយរឿងអង្គការសិទ្ធិមនុស្សអីបោកប្រាស់គេអញ្ចឹងទេអីមានប្រមាណ6000អាអ្នកណាំពាក្យឥឡូវថ្មីថ្មីអាចុយម្រាយមួយណានោះនឹងនិយាយឡើងសិន6000អង្គការ6000ក្រុមហ៊ុនវិញ6ស្អីស្អីវាសរាប់ពាន់ទាំងអស់ក៏ដូចមកអាចុយម្រាយហើយបើមានមែនអ្នកកសែតអីពិតប្រកបមែនបើមានមែនរឿងអស់ហ្នឹងហេតុអីមកគេគ្រាន់និយាយចាប់ដាក់គុកបើគេនិយាយការពិតទៅពួកឯងចាប់គេដាក់គុកបើមានមែនឲ្យគេចេញមុខមកនិយាយមកត្រឹមត្រូវមកអាហ្នឹងមិនមានយុត្តិធម៌ហើយដល់ពេលនិយាយមានតែទ្រឹស្ដីក្នុងកដាស់អូមានចេះមានចុះចឹងបានប្រាប់ពួកឯងថាបើពួកឯងអនុវត្តផ្ទុយស្រឡះអញ្ចឹងគុំទៅចុះហាត់លេខាមួយគេហើយយើងក៏មិននិយាយទេរឿងហ្នឹងអញ្ចឹងដោយសារពួកឯងហ្នឹងឯងហើយជាក់ស្ដែងឥឡូវនេះហ្អាយចាប់ផ្កើនរឿងបញ្ហាប្រជាធិបតេយ្យអីទាំងអស់ហ្អាយទៅចោះធ្វើអីបើឯងអនុវត្តដើរតាមអ្វីដែលធ្វើអីស្រេចស្រេចតែពួកឯងធ្វើអីស្រេចតែអញអញចង់លក់ប្រទេសលក់ប្រទេសអញចង់កងត្រាកងត្រាអញចង់ដើរខ្ចីលុយគេអញយកឈ្មោះប្រទេសកម្ពុជាដើរខ្ចីលុយគេអញ្ចឹងទៅដើម្បីប្រមូលគ្នាមកប្រមូលផ្ដុំរក្សាអំណាចណាសបាយនៅថ្ងៃនោះព្រោះមកពួកអាចុយម្រាយអត់គិតអំពីក្តីសង្ឃឹមថ្ងៃអនាគតរបស់ប្រជាពលរដ្ឋកើតមកមានវិបត្តិសេរីអីពួកឯងអត់គិតទេគិតសុបាយពួកឯងថ្ងៃនោះនៅពេលងាប់បាត់ពួកឯងថាអញងាប់បាត់អញសុបាយអស់ចិត្តអាណារស់មិនរស់ទៅនៅពួកឯងអញ្ចឹងបើឯងគិតអំពីរឿងសេចក្តីសុខរបស់ប្រជាពលរដ្ឋឯងមិនចាប់ផ្កើនទេមិនចាប់ប្រជាពលរដ្ឋខ្មែរមិនចាប់អ្នកនយោបាយផ្កើនគេទេអញ្ចឹងរឿងអស់នេះចង់សួរអ្នកប្រជាធិបតេយ្យនៅប្រទេសជប៉ុនផងឥឡូវលោកថាច់សថាទៅប្រទេសជប៉ុនលើកទី1មកវិញអាគណៈបកប្រជាជនដែលវាថាកុំអោយប៉ះពាល់វាហ្នឹងវាកើតមកពីណាក៏ដោយកុំចេះដឹងហ្នឹងឃើញបងប្អូនវាចាប់គេដាក់គុកបងប្អូនឃើញមើលវាថាគេហ្នឹងញុះញង់វាថាគេហ្នឹងស្អីណាបងប្អូនឥឡូវអ្នកប្រជាធិបតេយ្យនៅប្រទេសជប៉ុនបើគណៈបកនយោបាយទៅប្រទេសជប៉ុនមកវិញជាប់គុកអញ្ចឹងអ្នកប្រជាធិបតេយ្យគិតអ្ហ្មិចដែរណាខ្ញុំសងសួរអញ្ចឹងណាចំពោះអ្នកនៅប្រទេសជប៉ុនហើយជាពិសេសអីអ្នកប្រជាធិបតេយ្យដែលអួតខ្លួនប្រជាធិបតេយ្យខាងផ្នែកយុវជនអីលោកស្អីវណ្ណានោះស្អីគេហៃវណ្ណានោះលោកហៃវណ្ណាលោកឯងគិតយ៉ាងម៉េចដែរអួតខ្លួនជាអ្នកប្រជាធិបតេយ្យពួកគណៈបកនយោបាយទៅតាក់ទងការចុះហត្ថលេខាច្បាប់រដ្ឋធម្មនុញ្ញនៅប្រទេសកម្ពុជាហ្នឹងគឺចែងថាប្រទេសកម្ពុជាជាប្រទេសប្រជាធិបតេយ្យណាមែនកុម្មុយនីសទេបងប្អូនណាពួកខ្លួនបានចុះហត្ថលេខាអញ្ចឹងគណៈបកនយោបាយទៅប្រទេសជប៉ុនត្រឡប់មកវិញជាប់គុកចឹងសួរថាប្រទេសជប៉ុនរដ្ឋាភិបាលជប៉ុនគួរគិតយ៉ាងម៉េចដែរតំណាក់តំណងជាមួយកម្ពុជាបច្ចុប្បន្ននេះស្ថានទូតអីទាំងអស់នោះគិតយ៉ាងម៉េចឥឡូវហ្នឹងពួកឲ្យតែទៅប្រទេសជប៉ុនដឹងតែជាប់គុកហើយអ្នកនយោបាយហើយរឿងប្រជាធិបតេយ្យណាអញ្ចឹងសូមឲ្យ
អ្នកនៅជប៉ុនមេតាសួរអ្នកដឹកនាំប្រទេសជប៉ុនមើលតើតកតតំណាក់តំណងកម្ពុជានិងជប៉ុនហ្នឹងវាអាម៉េចដែរហេតុអីបានអ្នកនយោបាយទៅមានការអញ្ជើញទៅប្រទេសជប៉ុនចេះតែថាញុះញង់ថាណាមានការញុះញង់ចេះញុះញង់ចុះចាប់ដាក់គុកត្រឡប់មកវិញដឹងតែចាប់ដាក់គុកអ្ហាអញ្ចឹងកន្លែងនេះខ្ញុំចង់ឲ្យអ្នកប្រទេសជប៉ុនហ្នឹងហើយស្ថានទូតជប៉ុនហ្នឹងមេតាពិនិត្យបច្ច័យមើលអាហ្នឹងមួយមួយទៀតពាក់ព័ន្ធនឹងគណៈបកប្រជាជនគេថាគេកើតចេញពីណាក៏ដោយក៏មិនចង់ដឹងកំប៉ះពាល់គេណាហើយចុះបើគេទៅប្រទេសជប៉ុនដែរហេតុអីបានគេត្រឡប់មកវិញអត់ជាប់គុកអត់ញុះញង់បងប្អូនឥឡូវយើងសួរអញ្ចឹងវិញណាព្រោះវាពាក់ព័ន្ធនឹងទៅប្រទេសជប៉ុនហើយត្រឡប់មកវិញជាប់គុកចុះបើពួកវាទៅអាគណៈបកប្រជាជនទៅហេតុអីបានវាអត់ញុះញង់ត្រឡប់មកវិញវាអត់ជាប់គុកមូលហេតុអីអញ្ចឹងសូមឲ្យប្រទេសជប៉ុនមេតាជួយដោះស្រាយរឿងហ្នឹងព្រោះជាប់ចែងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញនៅកម្ពុជាហ្នឹងប្រទេសកម្ពុជាប្រជាធិបតេយ្យពហុបកពហុបកហ្នឹងវាមានគណៈបកប្រឆាំងហើយប្រឆាំងហ្នឹងវាទាមទារយើងដឹងហើយប្រឆាំងពិតប្រកបវាមិនមែនប្រឆាំងសបាយនៅថ្ងៃរស់ប្រឆាំងដើម្បីម៉ាចុះឈ្មោះបើកប្រាក់ខែមិនប្រឆាំងដើម្បីសបាយថ្ងៃរស់ដើម្បីទប់ជើងក្រែឲ្យគណៈបកប្រជាជនទេយើងប្រឆាំងដើម្បីរកផលប្រយោជន៍ឲ្យមានការផ្លាស់ប្ដូរកែលម្អរេះគន់ដើម្បីកែលម្អឧទាហរណ៍ជាក់ស្ដែងដូចត្រីងាប់នៅស្រុកយួន200តោនប្រហុកកើតនៅស្រុកខ្មែរបងប្អូនណោះត្រីងាប់នៅស្រុកយួនតែប្រហុកកើតនៅស្រុកខ្មែរណាប្រហុកសិនប្រហុកគីមីទៀតលក់ពេញស្រុកខ្មែរហើយអ្នកណាទទួលខុសត្រូវបងប្អូនអញ្ចឹងវាសត្វតែជាចំណុចដែលពាក់ព័ន្ធនឹងគណៈបកប្រឆាំងត្រូវប្រឆាំងពិតប្រកបយើងចង់បានអ្វីដែលជាការថែរក្សាសុខភាពរបស់ប្រជាពលរដ្ឋកម្ពុជាពិតប្រកបថែរក្សាសេចក្តីសុខរបស់ប្រជាពលរដ្ឋពិតប្រកបយើងអត់ចង់បានគណៈបកប្រឆាំងបែបរឿងអតីតកាលបែបកម្ពុជាទេព្រោះរឿងអតីតកាលដែលយើងដឹងថាប្រជាធិបតេយ្យបែបអតីតកាលខ្មែរស្លាប់ស្ទើរតែដាច់ពូជមិនសារទៅហើយហើយប្រជាធិបតេយ្យបែបកម្ពុជាតទៅទៀតយើងអត់ចង់បានទេយើងចង់បានបើកម្ពុជាចុះហត្ថលេខាប្រជាធិបតេយ្យបែបអន្តរជាតិណាហ្នឹងដែរយើងចង់បានហ្នឹងលីចន្ទរាវ៉ាដីខ្ញុំឃើញពាក្យសម្ដីមួយចំនួនពាក់ព័ន្ធនឹងរឿងគណៈបកនយោបាយហើយចោទថាអ្នកនេះអញ្ចេះអ្នកនោះអញ្ចោះអ្វីដែលការចោទប្រកាន់អីមួយចំនួនរឿងពាក្យសម្ដីបើយើងនិយាយការពិតរឿងទាំងអស់នេះខ្ញុំអត់យល់ស្របបានទេពីព្រោះយោងទៅតាមអ្វីដែលកើតឡើងក្នុងអត្តន័យប្រជាធិបតេយ្យមិនមែនចោទប្រកាន់ចាប់ដាក់គុកដោយពាក់ព័ន្ធនឹងគ្មានភ័ស្តុតាងជាក់ស្ដែងទេបើយើងនិយាយការពិតថាហោឲ្យតែអ្នកទៅជប៉ុនដឹងតែនិយាយអំពីបញ្ហាប៉ះពាល់អីគណៈបកនយោបាយអញ្ចេះគណៈបកនយោបាយអញ្ចោះហើយយកពាក្យសម្ដីញុះញង់ហើយយកពាក្យសម្ដីមួយទៀតស្អីគេថាចោទប្រកាន់រឿងប
្រមាថស្អីស្អីទាំងអស់ហ្នឹងហើយចាប់គ្នាដាក់គុកអាហ្នឹងគឺទិសដៅពាក់ព័ន្ធនឹងគណៈបកនយោបាយមិនមែនជារឿងប្រជាធិបតេយ្យទេអាហ្នឹងគឺជាការចោទប្រកាន់ដែលពាក់ព័ន្ធនឹងរក្សាអំណាចធ្វើជាមេចៅអាហ្នឹងដែលខ្ញុំចង់បកស្រាយណាពាក់ព័ន្ធនឹងអ្នកដែលនិយាយថាអូអ្នកទៅជប៉ុនចាប់ឥឡូវនេះស្អីលោកសុនចាន់នីនេះថាគាត់នឹងនិយាយស្អីប៉ះពាល់គណៈបកប៉ះពាល់រដ្ឋាភិបាលស្អីណាគេបងប្អូនប្រជាធិបតេយ្យបើយើងនិយាយពាក់ព័ន្ធនឹងការពិតប្រជាពលរដ្ឋជាម្ចាស់ប្រទេសអញ្ចឹងដើម្បីឲ្យប្រជាពលរដ្ឋស្របតាមច្បាប់រដ្ឋធម្មនុញ្ញពាក្យសម្ដីពាក់ព័ន្ធនឹងនយោបាយវាជាទិសដៅមួយដែលសន្យាជាមួយពលរដ្ឋហើយជាទិសដៅមួយដែលពិភពលោកគេមានការទទួលស្គាល់និងរួបរមគ្នាយកទៅដោះស្រាយមិនមែនចាប់ឲ្យតែឲ្យតែឃើញនិយាយពាក្យសម្ដីដើម្បីរកវិធីកលល្បិចដោះស្រាយអញ្ចេះដោះស្រាយអញ្ចោះហើយយើងចោទថាផ្ដួលរលំអីអត់ត្រឹមត្រូវទេបងប្អូនសត្វតែជាចំណុចពាក់ព័ន្ធនឹងប្រជាពលរដ្ឋទាំងអស់ណាដែលល្បិចយុទ្ធសាស្ត្រក្នុងអត្តន័យពន្យល់ពលរដ្ឋឲ្យយល់អំពីក្តីសង្ឃឹមថ្ងៃអនាគតហើយបើយើងពន្យល់ពលរដ្ឋបកស្រាយជូនពលរដ្ឋឲ្យយល់ច្បាស់បែរទៅចោទគាត់ថាគាត់នឹងអញ្ចេះគាត់នឹងចុះអានឹងយើងទៅចុះហត្ថលេខាអង្គប្រជាធិបតេយ្យរកបាញ់យកអីយើងមិនបាច់ទៅចុះហត្ថលេខាហើយក៏ទៅចំណាយពេលទៅប្រជុំរឿងអង្គការសិទ្ធិមនុស្សមិនបាច់ទៅទេទៅរកបាញ់យកស្អីអានេះជាយើងត្រូវដឹងថាប្រជាធិបតេយ្យពិតប្រកបបែបអន្តរជាតិនឹងប្រជាពលរដ្ឋជាភ្នែកមនុស្សការងារ100ចម្ពុះដែលពាក់ព័ន្ធនឹងភ្នែកមនុស្សហ្នឹងយើងត្រូវយកមកពិចារណាយកមកដោះស្រាយមិនមែនឃើញខុសថាខុសឃើញត្រូវថាឃើញខុសថាខុសឃើញត្រូវថាត្រូវហើយប៉ះដៃយកប៉ះដៃប៉ះជើងយកជើងទេគឺវិធីសន្តិនិកដោះស្រាយអីទាំងអស់ទៀមទាពេលវេលាឧទាហរណ៍ចាក់ផ្សាយច្បាប់ដូចចេញនៅក្នុងច្បាប់អាមេរិកអីមួយចំនួនច្បាប់ដាក់ថ្ងៃហ្នឹងបានស្អែកអញ្ចឹងឃើញវាអត់បានទេបងប្អូនឃើញច្បាប់ដាក់ពី3ខែទៅ6ខែឃើញទេបងប្អូនវាត្រូវការរួបរមគ្នាត្រូវការសន្តិនិកត្រូវការដោះស្រាយត្រូវការអីទាំងអស់គ្នាបងប្អូនអញ្ចឹងអាហ្នឹងហើយបែបប្រជាធិបតេយ្យនោះណាហើយដល់ពេលកម្ពុជាយើងសមាមិនមេចៅហ៊ុនសែននិយាយហ្នឹងស្អែកអនុវត្តស្អែកចេញអាហ្នឹងឯងធ្វើស្អីស្រាច់តអញហើយដល់ពេលអញ្ចឹងអាចំណុចហ្នឹងវានាំឲ្យមានការប៉ះពាល់ឃើញទេច្បាប់ចេញមកត្រូវសម្របសម្រួលរហូតដល់ពី3ខែទៅ6ខែហ្នឹងបើយើងច្បាប់ពិតប្រកបគ្រប់ប្រជាពលរដ្ឋហ្នឹងយើងត្រូវទៀមទាសំណូមពរពីពលរដ្ឋទៀតតាមរយៈតំណាងរាស្ត្រហ្នឹងមកគ្រប់ខេត្តគ្រប់ក្រុងទាំងអស់តើច្បាប់ដែលចេញហ្នឹងពលរដ្ឋគ្រប់ខេត្តគ្រប់ក្រុងក៏ទទួលយកបានទេអានឹងសត្វទឹះដៅដែលពលរដ្ឋជាម្ចាស់ប្រទេសហ្នឹងតែទុយទៅវិញនៅកម្ពុជាឃើញបងប្អូនចង់ធ្វើអីស្រាប់តែអញចាប់អាណាចាប់ស្រាប់តែអញច្បាប់អញចឹងឯហ្នឹងស្អែកអនុវត្ត
ហើយដល់ពេលអញ្ចឹងមានការប៉ះពាល់អាហ្នឹងគេថាកម្ពុជាអនុយុរដ្ឋមន្ត្រីមានមេចៅហើយតាំងនិយាយថាច្បាប់អីប្រជាធិបតេយ្យបែបកម្ពុជាដូចអាសុខឯសាននិយាយប្រជាធិបតេយ្យបែបកម្ពុជាអើត្រូវបែបកម្ពុជាបែបមេចៅគឺត្រូវមានធ្វើអីសាច់តអញអឺសងណាក់បាទបងអរគុណច្រើនអត់បេះដូងហ្នឹងចន្ទថាមែនអឺគាត់ថាប្រសិនបើគណៈបកប្រជាជនគណៈបកអឺរបស់យួនមែននោះគណៈបកទាំងអស់នោះមានសិទ្ធបោះឆ្នោតរំលាយគណៈបកប្រជាជនចាញ់ដើម្បីជ្រើសរើសអឺគណៈបកដតីធ្វើជាមេដឹកនាំចេញមិនមែនជ្រើសរើសតែគណៈបកប្រជាជនតែមួយនោះបន្តិចទៀតទេឡើយបាទត្រឹមត្រូវឯរឿងហ្នឹងវាអញ្ចឹងឯងតាមប្រជាធិបតេយ្យពិតប្រាកដបាទមានសិទ្ធបោះឆ្នោតជ្រុះចោលពេលតំណាងរាស្ត្រមិនពេញចិត្តអីនោះឃើញហ៎បោះទម្លាក់អីទាំងអស់ហ្នឹងតែផ្ទុយទៅវិញនៅកម្ពុជាធ្វើបានសំបីតែរឿងប្រេកជីកភូណនឥឡូវនេះវាថាអាណាមិនដាក់ការគ្រប់គ្រងហ្វ្រេកភេកទូណនក្នុងខេកអីមួយចំនួនហ្នឹងដាក់តសេក្នុង Facebook ឬក្នុងស្អីទាំងអស់បងប្អូនដែលពាក់ព័ន្ធនឹងការគ្រប់គ្រងហ្នឹងតាម profile តាមអីទាំងអស់ហ្នឹងបើមិនដាក់ទេគឺវាត្រូវដកចេញការងារអត់ឲ្យធ្វើការអត់ឲ្យធ្វើរីឆ្កាអត់ឲ្យធ្វើអីអញ្ចឹងទៅបងប្អូនហើយវាចាំមុខរឿងហ្នឹងអាណាមិនដាក់តាមវាហ្នឹងបងប្អូនឃើញហើយវាខុសពីអពតមិនបើធ្វើអញ្ចឹងបងប្អូនឃើញមកវាខុសពីអពតអ្ហ្មងបើគេមិនពេញចិត្តគេមិនដាក់វាដេញចាញ់វាធ្វើការងារបងប្អូនគិតមើលហ្នឹងនៅកម្ពុជាហើយយើងនិយាយនេះជាការពិតទេបងប្អូនហើយប្រជាធិបតេយ្យស្អីគេអាហ្នឹងប្រជាធិបតេយ្យស្អីគេអញ្ចឹងបានថាបើយើងនិយាយយើងបែបប្រជាធិបតេយ្យឥឡូវនេះយើងចង់បានប្រជាធិបតេយ្យបែបអន្តរជាតិអត់ចង់បានប្រជាធិបតេយ្យបែបកម្ពុជាទេណាស៊ីនេមែនបាទអរគុណច្រើនអញ្ចឹងអាចចំណុចអស់ទាំងហ្នឹងហើយដែលខ្ញុំចង់និយាយដល់ខ្លីថាឥឡូវពាក់ព័ន្ធនឹងការចាប់គណៈបកនយោបាយតាំងពីរឿងកឹមសុខាមកចាប់គណៈបកនយោបាយហ្នឹងរក្សាអំណាចធ្វើមេចៅហ្នឹងបើយើងនិយាយយើងចាប់គណៈបកនយោបាយនេះយើងឃើញការកាត់ទោសកឹមសុខាហ្នឹងគឺយើងដឹងទាំងអស់គ្នាបងប្អូនចោតគេពាក់ព័ន្ធជាមួយប្រទេសនេះប្រទេសនោះជាមួយបរទេសនេះបរទេសនោះយើងក៏មិនជំទាស់ដែរចោតទៅចោតទៅប៉ុន្តែនៅពេលកាត់ទោស27ឆ្នាំនេះហៅអាបរទេសហ្នឹងមកបើយើងនិយាយថាយើងពាក់ព័ន្ធជាមួយអូស្ត្រាលីអីនិយាយចេះនិយាយចោះអីអញ្ចឹងទៅហោះពាក់ព័ន្ធអូស្ត្រាលីហៅអូស្ត្រាលីមកពាក់ព័ន្ធមួយអឺរ៉ុបហៅអឺរ៉ុបមកពាក់ព័ន្ធមួយអាមេរិកហៅអាមេរិកមកចុះបើពួកឯងពាក់ព័ន្ធឯងចោតពាក់ព័ន្ធមួយគេឯងមហៅគេមកហើយឯងចេះតែចោតហើយឯងលោកចាប់គេដាក់គុកហើយពួកឯងចេះតែធ្វើថោកទាបអញ្ចឹងរក្សាអំណាចធ្វើមេចៅហើយកាត់ទោសគេ27ឆ្នាំបងប្អូនគិតមើលឃើញទេកម្ពុជាប្រជាធិបតេយ្យស្អីគេណាឥឡូវអ្នកទៅជប៉ុនយើងចង់សួរឯងទៀតដែលចោតគាត់ថាឲ្យតែទៅជប៉ុនត្រឡប់មកវិញដល់ញុះញង់ណាហើយបើយើងនិយាយកាលៈទេសៈពេលវេលាឲ្យផ្កើនគេពួកឯងផ្កើនគេចំណាយឲ្យពួកឯងទៅប្រជុំនៅអឺរ៉ុបឯងសួរថាពួកឯងឲ្យទៅប្រជុំធ្វើអីបើឯងផ្កើនគេអញ្ចឹងណា
ដូចដូចដូចគ្រូសន្តារាគាត់ចង់ឃ្លាតឆ្ងាយពីស្រុកកំណើតណាស់ទៅបើសួរអញ្ចឹងគាត់ទៅអង្គុយនិយាយនៅទីក្រុងហ្សឺណែវប្រាប់គេប្រាប់ឯងរឿងពាក់ព័ន្ធនឹងប្រទេសកម្ពុជាគាត់ចង់និយាយណាស់ទៅឯងប្រាប់ពួកឯងអញ្ចឹងព្រះអង្គនួនសវ៉ាតអីហ្នឹងគាត់ចង់ឃ្លាតឆ្ងាយពីប្រទេសកម្ពុជាណាស់ទៅឯងអញ្ចឹងពួកឯងចាប់គណៈបកនយោបាយផ្កើនគេហើយបើឯងផ្កើនគេអញ្ចឹងសួរឯងពួកឯងទៅប្រជុំមួយគេក៏បាញ់យកអីឯងទៅចុះហត្ថលេខាក៏បាញ់យកអីពួកឯងណាពួកអាថោកទៀតសម័យមុនណៃទៅបោកប្រាស់គេបានសម័យនេះគឺឃើញតែទាំងអស់បងប្អូនចំពោះការចាប់នេះវាចង់ធ្វើឲ្យខ្មែរងាប់អស់ហើយបើមើលទង្វើពួកវាមិនមែនខ្មែរបើពួកវាខ្មែរវាមិនមែនចាប់ខ្មែរដាក់គុកទេបងប្អូនអានឹងនិយាយអញ្ចឹងអញ្ចឹងសំណួរចោទសួរថាពួកឯងឥឡូវនេះយើងចោទពួកឯងមិនមែនខ្មែរហើយពួកឯងក៏មិនរដ្ឋាភិបាលដែរដល់យើងទៅតាមសម្ដីអាមេចៅវានិយាយថាកណាប់កុំមកប៉ះពាល់កភាពសាស្អំគណៈបព្វជិជនគណៈបព្វជិជនគេចេញវីណាមកក៏ដោយមិនត្រូវមកប៉ះពាល់ទេអញ្ចឹងពួកឯងមិនរដ្ឋាភិបាលកម្ពុជាទេពួកឯងរដ្ឋាភិបាលយួនណៃទាំងអស់ពួកឯងអត់ប្រាប់គេគណៈបព្វឯងមកវីណាពិតប្រកបណាភាពសាស្អំពួកឯងគេអត់ដឹងផងហើយឯងដឹងមកពីណាមកដឹកនាំប្រទេសមកពួកអាចយមរាយហ្នឹងហើយបោកប្រាស់គេណាហើយមកធ្វើរដ្ឋាភិបាលហ្មងហើយឥឡូវមកដេកយល់សពតានាយករដ្ឋមន្ត្រីកូនឡើងតាមជើងខោចេះលោតឆាត់យងអីណានេះពួកអាថោកទៀតអញ្ចឹងកន្លែងនេះពួកឯងមិនមែនជារដ្ឋាភិបាលទេពួកឯងមិនដឹងចេញមកពីណាផងហ្នឹងហើយនិយាយខ្លួនពួកឯងនឹងនិយាយខ្លួនឯងតាគង្គមគាត់រំលឹកផឹកទឹកត្រូវដឹងប្រភពតែផ្ទុយទៅវិញពួកឯងឥឡូវនេះពួកឯងបញ្ជាក់ច្បាស់ហើយថាគេចេញមកវិណាក្រោយកុំមកប៉ះពាល់អញ្ចឹងពួកឯងមិនដឹងមកវិណាទេណាហើយបើយងតាមទង្វើពួកឯងសោះយួនណាទាំងអស់បើពួកឯងខ្មែរគាត់នៅកងសរននិយាយថាយួនខុសច្បាប់ពួកឯងចាប់គាត់ដាក់គុកទៅហើយមិនលាខ្លួនណាពួកអាចុយមរាយយើងមិនចង់និយាយពាក្យអាក្រក់ហ្មងទេបងប្អូនតែផ្ទុយទៅវិញរឿងកម្ពុជាជាស្រុកកំណើតរបស់យើងតែបើសិនជាវាក្នុងនាមជាខ្មែរវាមិនមែនធ្វើបាបខ្មែរងាប់អស់ទេបើវាមករំដោះមកសង្គ្រោះកម្ពុជារួចផុតពីរបបប្រល័យពូជសាសន៍មែនវាធ្វើអញ្ចឹងបងប្អូនវាចាប់ខ្មែរដាក់គុកវាដុតផ្ទះខ្មែរចោលវាចោលខ្មែររស់លើដីរដ្ឋខុសច្បាប់ហ្នឹងហើយវាមករំដោះមកសង្គ្រោះកម្ពុជារួចផុតពីរបបប្រល័យពូជសាសន៍ហ្នឹងក៏ដូចមកពួកអាចុយមរាយហើយឥឡូវនៅមកមានមុខផ្កើនអន្តរជាតិថែមទៀតរួចមកពួកអាថោកទៀតហើយចំណុចរឿងអន្តរជាតិរបស់ឯងមិនទៅចុះសញ្ញាយើងក៏មិននិយាយដែរប៉ុន្តែពួកអាថោកទៀតឯងទៅចុះសញ្ញាជាមួយគេហើយឥឡូវអនុវត្តធ្វើអីស្រេចតាអញចង់ចាប់អាណាដាក់គុកក៏បានដែរបងប្អូនទូទាំងប្រទេសកម្ពុជា
ខ្ញុំនិយាយនឹងត្រូវឬខុសព្រោះអ្វីដែលពាក់ព័ន្ធនឹងរឿងធ្វើអីស្រេចតាអញនឹងយើងឃើញទាំងអស់គ្នាបងប្អូនវាធ្វើអីឲ្យខ្មែរងាប់អីអស់3ឆ្នាំ8ខែពេលថ្ងៃខ្ញុំដិតដាមនៅក្នុងកราวបេះដូងខ្ញុំក្នុងខួរក្បាលខ្ញុំមិនអាចកំភ្លេចបានទេហើយខ្ញុំនិយាយអត់ចង់ឲ្យមានរឿងដិតដាមដូចខ្ញុំបានឆ្លងកាត់ទេបងប្អូនហើយរឿងនឹងហើយដែលខ្ញុំជំទាស់អ្វីដែលពាក់ព័ន្ធនឹងរឿងថោកទាបចន្ទថាមែនបងសួស្ដីពួកគេជាចោលមិនចេះរកមើលស៊ីអ្វីឡើយចេះតែខាងផ្នែកដើរប្លន់រៀសតែប៉ុណ្ណោះទេបាទពិតណាស់រឿងអស់នេះបាទអញ្ចឹងខ្ញុំសំណូមពរម្ដងទៀតសំណូមពរម្ដងហើយម្ដងទៀតរឿងប្រជាធិបតេយ្យនៅប្រទេសជប៉ុនប្រទេសប្រជាធិបតេយ្យអញ្ចឹងអ្នកប្រជាធិបតេយ្យនៅប្រទេសជប៉ុនសូមសួររដ្ឋាភិបាលប្រទេសជប៉ុនឲ្យច្បាស់ហេតុអីបានគណៈបកប្រឆាំងយើងចង់និយាយដល់ខ្លីថាគណៈបកប្រឆាំងក្នុងចែងក្នុងច្បាប់រដ្ឋធម្មនុញ្ញប្រទេសកម្ពុជាហ្នឹងឲ្យតែទៅប្រទេសជប៉ុនដឹងឲ្យមកវិញជាប់គុកឲ្យមូលហេតុអីសូមឲ្យប្រទេសរដ្ឋាភិបាលប្រទេសជប៉ុនឆ្លើយនឹងធ្វើវិធីដោះស្រាយរឿងនេះឲ្យច្បាស់តើប្រជាធិបតេយ្យស្អីសំណួរចោតសួរកន្លែងហ្នឹងចំពោះគណៈបកប្រជាជនខ្ញុំចង់និយាយថាបើពួកឯងចេញក្រៅប្រទេសវិញចូលវិញអត់ញុះញង់ទេណោះអាហ្នឹងចង់សួរអញ្ចឹងពួកឯងទៅប្រជុំសណៃវិញត្រឡប់មកវិញអត់ញុះញង់ទេណោះទៅកុហកបោកប្រាស់គេមានការពិតនៅលើពេញពិភពលោកគេដឹងទាំងអស់ហើយធ្វើបាបប្រជាពលរដ្ឋហើយគេថាកុំអោយធ្វើបាបប្រជាពលរដ្ឋកុំអោយបិទសិទ្ធិប្រជាពលរដ្ឋអីទាំងអស់ហ្នឹងគេនិយាយហ្នឹងមានន័យថាគេហ្នឹងនិយាយអត់ពិតដែរណាហើយឲ្យទៅអះអាងអីទាំងអស់ហ្នឹងអ្វីទាំងអស់កើតនៅក្នុងប្រទេសកម្ពុជាដូចព្រះអង្គនួនសវ៉ាតអីទៅអង្គុយទល់មុខឯងហ្នឹងមិនមែនខ្មែរទេអាហ្នឹងទៅអង្គុយទល់មុខពួកឯងទៅប្រកែកគ្នានៅអឺរ៉ុបហ្នឹងមិនមែនខ្មែរទេអាហ្នឹងធ្វើបាបគាត់ឲ្យឃ្លាតឆ្ងាយស្រុកកំណើតសនរាយទៅអង្គុយទល់មុខឯងហ្នឹងអត់ឃើញអត់មានគ្រាប់ភ្នែកទេហើយពួកឯងទៅនិយាយអីពាក់ព័ន្ធនឹងបោកប្រាស់គេហ្នឹងអត់ញុះញង់ទេណាពួកអាថោកទៀតហើយពួកឯងចេញក្រៅប្រទេសដូចគ្នាហើយជាក់ស្ដែងមួយទៀតពាក់ព័ន្ធនឹងរឿងបើយើងនិយាយរឿងផ្នែកពាក់ព័ន្ធនឹងមន្ទីរពេទ្យអីទាំងអស់ហ្នឹងណោះអាមេចៅទៅដាក់ភ្នែកនៅជប៉ុនណោះត្រឡប់មកវិញអត់ញុះញង់ទេណាហើយបើឯងគ្រាន់បើទៅដាក់ភ្នែកស្រុកគេនឹងទៅអីមិនដាក់ភ្នែកនៅយួននៅចិននឹងទៅព្រោះមិត្តដៃថៃពួកឯងនឹងមិត្តដៃថៃចិនដៃថៃយួនមិត្តយួនឯងនឹង10000ឆ្នាំមិត្តចិនឯងនឹងដៃថៃមិនឲ្យទៅដាក់ភ្នែកនៅជប៉ុនរកកបាញ់យកអីហើយប្រពន្ធឯងក៏ដល់ពេលឈឺណាស់ខែមុនឈឺចិត្តងាប់ណាស់ហើយទៅអឺរ៉ុបទៅប្រទេសបារាំងរកកបាញ់យកអីបើឯងមិនគោរពអ្វីដែលពាក់ព័ន្ធនឹងការចោះហត្ថលេខាឯងទៅឡើងចាប់ផ្កើនគេថែមទៀតហ្នឹងឯងទៅរកពេទ្យគេធ្វើអីឯងសួរពួកឯងចឹងទៅរកកបាញ់យកអី
ហើយអាណាថារីចម្រើននឹងនៅក្រៅប្រទេសមួយចំនួនថារីចម្រើនសន្តិភាពល្អពិតប្រកបមែនបើរីចម្រើននឹងវិច្ចកង្វិចវិច្ចអីកំនៅស្រុកគេតនៅស្រុកខ្មែរវិញទៅបើរីចម្រើនមែនហើយបើអត់ទៅនេះពួកអាឆ្កែរត់ចោលសន្តិភាពណាបងប្អូនខ្ញុំមិនចង់និយាយអាក្រក់ឲ្យប៉ុន្តែគ្រាន់តែវាអញ្ចឹងបងប្អូនស្អីក៏ដោយផ្គើមគេប៉ុន្តែរបស់របរប្រើប្រាស់តាំងពីរបស់បងប្រើប្រាស់លក់ស្រុកលក់ទេទៅទិញរបស់របរគេយកមកប្រើលក់ទឹកដីលក់ប្រទេសជាតិក្បត់អំពើពុកអលួយក្បត់គ្នាឯងធ្វើមានបានទៅទិញផ្ទះសម្បែងស្រុកគេទិញជាតិស្រុកគេពុតបុតអាក្រក់បំផុតអាហ្នឹងឯងគណៈបពាជនស្អាតស្អំណាដល់គេដឹងរឿងពិតគេដេញតួនជន់កែងតាំងថាគេចេញមកពីណាក៏ដោយកុំចង់មកប៉ះពាល់ភាពស្អាតស្អំខ្ញុំឲ្យអាចហ្នឹងហើយភាពស្អាតស្អំពួកអាចុយម្រាយឯងលក់ប្រទេសជាតិអំពើពុកអលួយលក់ស្រុកលក់ទេដើរទិញផ្ទះទិញសញ្ជាតិស្រុកគេថ្ងៃក្រោយរត់ទៅពួនស្រុកគេគួរមកអាចុយម្រាយបងប្អូនដែរជាតិសាសន៍ណាគេធ្វើអញ្ចឹងបងប្អូនបានដឹកនាំប្រទេសឲ្យដើរនាំគ្នាទិញសង្គមទិញប្រទេសទិញផ្ទះទិញស្រុកគេបងប្អូនក្បត់គ្នាឯងដើរទិញស្រុកគេបងប្អូនគិតមើលលក់ទឹកដីប្រទេសជាតិខ្លួនឯងដើរទិញផ្ទះសង្គមស្រុកគេបើងាប់យកទៅតាមខ្ញុំថាបងប្អូនវាងាប់អត់យកទៅតាមវាកំតិចជាតិសាសន៍ខ្លួនឯងឲ្យវាថាវានឹងដឹកនាំរីកចម្រើនល្អទៀតបងប្អូនអ្វីដែលមាននៅក្នុងប្រទេសកម្ពុជាស្មើនឹងលក់ទាំងអស់កងត្រា99ឆ្នាំអីទាំងអស់អោប្រជាពលរដ្ឋខ្មែរដើរធ្វើខ្ញុំគេបងប្អូនគិតមើលខ្ញុំថៃរាប់លានអ្នកបងប្អូនគិតមើលចឹងហើយបានណាអាណាក៏ដោយថារីចម្រើនមានគ្រាប់ភ្នែកមានខួរគិតខ្ញុំនិយាយហ្នឹងគិតមានជាតិសាសន៍ណាដឹកនាំប្រទេសកងត្រាបងប្អូនកងត្រា50ឆ្នាំ90ឆ្នាំបងប្អូនអ្នកណារស់បានដល់90ឆ្នាំដល់100ឆ្នាំបងប្អូនគិតមើលមនុស្សឥឡូវ30 40មកខ្លះងាប់បាត់ហើយឥឡូវមិនតដល់50ផងអញ្ចឹងបានតែពាក់ព័ន្ធកន្លែងហ្នឹងខ្ញុំអត់ទុកមុខមាត់ឲ្យបងប្អូនព្រោះវាអត់មានជាតិសាសន៍ណាគេដឹកនាំប្រទេសក្បត់នឹងជាតិសាសន៍ខ្លួនឯងដើរទិញផ្ទះទិញសញ្ជាតិស្រុកគេស្អីវាអត់មានថោកទាបអញ្ចឹងបងប្អូនឯងនេះរដ្ឋាភិបាលបងប្អូនកូនចៅផ្ោះតាំងជាក់ស្ដែងនៅអូស្ត្រាលីនៅអាមេរិកកាំងនៅអឺរ៉ុបហើយរឿងអស់ហ្នឹងបងប្អូនបើយើងនិយាយតាម business គេហិតតែត្រេកអរទៀតហើយលក់ស្រុកឯងហើយក្បត់ប្រជាពលរដ្ឋខ្លួនឯងដើរទិញអីទិញគេលក់ឲ្យមកឯងងាប់ទៅមានយកទៅតាមណាហើយងាប់ទៅអារបស់របរនៅលើទឹកដីគេណដែលថ្ងៃក្រោយទៅប្រជាពលរដ្ឋគេប្រើប្រាស់ណដែលហើយកំតិចស្រុកខ្លួនឯងហើយកំតិចតិចទៅហើយកំតិចជាតិសាសន៍ខ្លួនឯងកំតិចតិចទៅឃើញបងប្អូនតាមរូបមន្ត businessman យើងដឹងទាំងអស់គ្នាការរស់ស៊ីអចលនៈទ្រព្យអីទាំងអស់គេធ្វើដើម្បីលក់គេខ្លាចឲ្យលក់ឲ្យឯងហើយចង់បានសង្គមចង់បានកបាញ់យោយោទៅហើយមានចាស់សក់ណាហើយមានអមតៈណាហើយងាប់ទៅបងប្អូននៅលើទឹកដីប្រទេសគេដែរចង់មកតារឿងចំណុចអស់ហ្នឹងហើយដែលខ្ញុំមើលទៅវាឃើញថាវាថោកទាបក្នុងអត្តន័យពាក់ព័ន្ធនឹងរឿង
ធ្វើអីស្រេចតែអញហ្នឹងបងប្អូនការចាប់ធ្វើបាបប្រជាពលរដ្ឋហ្នឹងខ្មែរអង្គរអង្គរខ្មែរណាពួកនឹងទិញសញ្ជាតិអនាគតទៅស្រុកទេស្រួលមិនស្រួលរត់ទៅស្រុកគេបាត់រួចខ្លួនអឺវាក្បត់នឹងអត់ដល់មកតែក្បត់នឹងជាតិខ្លួនឯងអីទាំងអស់ក្បត់ប្រជាពលរដ្ឋអីទាំងអស់បងប្អូនគិតមើលហើយដឹកនាំប្រទេសអញ្ចឹងហើយដែរមើលឃើញប្រធានាធិបតីជាតិសាសគេធ្វើដូចយើងអញ្ចឹងបងប្អូនគិតមើលហើយអានឹងហើយដែលធ្វើស្រីស្រាច់អាញ់ថោកទៀតនោះអញ្ចឹងបងប្អូនខ្ញុំនិយាយអាចំណុចពាក់ព័ន្ធនឹងការចាប់នេះអ្វីទាំងអស់បងប្អូនស្ដាប់ទៅបើពិចារណាទាំងអស់គ្នាខ្ញុំនិយាយខុសឬត្រូវបងប្អូនគិតទៅព្រោះវាអត់មានជាតិសាសន៍ណាគេថោកទៀតអញ្ចឹងបងប្អូនរក្សាអំណាចធ្វើមេចៅចុងក្រោយដើរទិញផ្ទះទិញជាតិស្រុកគេថោកទៀតក្បត់នឹងទឹកដីកំណើតខ្លួនឯងកន្លែងកើតខ្លួនឯងបងប្អូនវាអត់មានជាតិសាសន៍ណាគេធ្វើអញ្ចឹងបងប្អូនតិចណាស់ដែលមានអ្នកធ្វើអញ្ចឹងនៅលើភពលោកតិចណាស់ព្រោះយើងនិយាយថាស្ទើរអត់មានមកអ្វីដែលពាក់ព័ន្ធនឹងរឿងក្បត់ឧត្តមមកតិខ្លួនឯងលក់ទឹកដីប្រទេសជាតិហ្នឹងអញ្ចឹងខ្ញុំនិយាយការចាប់នេះបងប្អូនយល់ហើយប្រហែលយល់ហើយព្រោះកម្ពុជាអត់នយោបាយរដ្ឋមន្ត្រីធ្វើអីស្រេចតែអញអាហ្នឹងហើយវាកើតឡើងការចាប់មិនចេះចប់មិនចេះហើយហើយបើយើងមើលទិសដៅរឿងទាំងអស់នេះខ្ញុំចង់និយាយថាយោងទៅតាមទង្វើពួកវាហ្នឹងមិនមែនខ្មែរទេណាបើវាខ្មែរវាមិនមែនធ្វើអញ្ចឹងទេបងប្អូនកងត្រាត្រឹម50ឆ្នាំយើងគិតមើលមនុស្សយើងឥឡូវជាតិគីមីពេញពិភពលោកដែលយើងដឹងកន្លែងណាក៏ដោយស្ទើរតែមានជាតិគីមីទាំងអស់មនុស្សយើងតិចណាស់អាយុបើយើងថារហូតដល់និវត្តន៍អីហ្នឹងគឺតើអ្នកថែរក្សាសុខភាពមាំមួនបាយចំណីអាហារគ្រប់គ្រាន់ត្រឹមត្រូវបានដល់60 70ហ្នឹងបងប្អូនរហូត40 50ហ្នឹងងាប់ច្រើនណាហើយកងត្រា50ឆ្នាំទៅ90ឆ្នាំបងប្អូនគិតមើលលោកប្រទេសកម្ពុជាណាបងប្អូនអ្នកកើតមកជំនាន់ក្រោយមានវិបដិសរីទាំងអស់ដោយសារណាដោយសារពួកអាសបាយថ្ងៃនោះនៅពេលវាងាប់វាថាអញសបាយអស់ចិត្តហើយអញធ្វើអីស្រេចតែអញអាហ្នឹងឯងតែថោកទៀតមិនចឹងអាអូខ្មែរអមតៈបាទសួស្ដីប្រិយមិត្តទាំងអស់គ្នាបាទឥឡូវខ្ញុំនិយាយអាបញ្ហាចាប់ហ្នឹងបងប្អូនឃើញថាយើងជាខ្មែរយើងអាចទទួលយកបានហើយសំណូមពរឲ្យប្រទេសប្រជាធិបតេយ្យដែលទៅប្រទេសប្រជាធិបតេយ្យជាក់ស្ដែងដោយបងថច្សថាអឺជាវាសនាហើយដូចជាខាងគណៈបកភ្លើងទៀនដែលអីទេបណ្ណុលស្អីទាបណ្ណុលស្អីកណាគេស្អីទេបណ្ណុលស្អីស្អីស្អីគេថាចេញទៅប្រទេសជប៉ុនដែរហ្នឹងហើយក្រោយនេះសុនចាន់នេះមិនទាន់ចុះពីលើកប៉ាល់ហោះជួបប្រពន្ធកូនផងនាំគ្នាទៅចាប់គ្នាទៅចូលគុកអីនេះចឹងបានថានេះអាណ້ອຍធំបងប្អូនវាធ្វើម៉េចអាខ្មែរងាប់អីអស់បានលេងតែអញ្ចឹងបើគណៈបកនយោបាយគ្មានបរទេសណាស្រឡាញ់ជាតិខ្មែរជាងខ្មែរគេមិនធ្វើអញ្ចឹងទេណាអាហ្នឹងយើងត្រូវដឹងទាំងអស់គ្នាអញ្ចឹងជាការបិទសិទ្ធិសេរីភាពប្រជាពលរដ្ឋខ្មែរធ្វើម៉េចឲ្យខ្មែរងាប់ឲ្យអស់មានន័យអញ្ចឹងបងណាឥឡូវមួយទៀតពាក់ព័ន្ធនឹងរឿងព្រែកជីកដែលខ្ញុំចង់និយាយឲ្យខ្លីថាបញ្ហារឿងព្រែកជីកភូណន់
ខ្ញុំចង់និយាយឲ្យខ្លីថាបញ្ហាប្រេងជីកភូណននេះបច្ចុប្បន្នដូចខ្ញុំនិយាយដែរដែរខ្ញុំប្រកាន់ខ្ជាប់រឿងការប៉ះពាល់ហើយប្រកាន់ខ្ជាប់រឿងពេលវេលាដែលពាក់ព័ន្ធនឹងការមិនទទួលខុសត្រូវយើងឃើញថារបបបច្ចុប្បន្នហ្នឹងគឺជារបបមួយដែលពាក់ព័ន្ធនឹងរឿងសំណងមិនសមរម្យជូនប្រជាពលរដ្ឋក្រោមរូបភាពអភិវឌ្ឍគេយកប្រទេសកម្ពុជាទៅកងត្រាគេមិនមែនយកប្រទេសកម្ពុជាហ្នឹងបង្កើតការងារជូនប្រជាពលរដ្ឋទេអញ្ចឹងគេយកប្រទេសកម្ពុជាទៅកងត្រាគេថាប្រជាធិបតេយ្យបែបកម្ពុជាកម្ពុជាបច្ចុប្បន្នហ្នឹងមានសិទ្ធិកងត្រាមានសិទ្ធិអីទាំងអស់ហ្នឹងគឺគេយកអាទិសដៅបែបកម្ពុជាហ្នឹងតែចំពោះខ្ញុំឃើញថាពាក់ព័ន្ធនឹងរឿងប្រជាធិបតេយ្យបែបកម្ពុជាខ្មែរស្លាប់ស្រីតដាច់ពូជមសារួចទៅហើយអញ្ចឹងខ្ញុំចង់បានប្រជាធិបតេយ្យបែបអន្តរជាតិវិញអញ្ចឹងយោងទៅតាមក្រមរូបភាពអភិវឌ្ឍខ្ញុំឃើញថាមានការប៉ះពាល់ច្រើនពេកអញ្ចឹងការជីកប្រេកនេះខ្ញុំមិនគ្រប់គ្រងហើយមិនមែនជារឿងចាំបាច់ទៀតព្រោះកម្ពុជាកំពុងតែរូបមន្តចាំមន់ពងព្រោះអត់ហ៊ានស្ងោមន់ស៊ីចាំមន់ទុកមន់នោះឲ្យពងអញ្ចឹងចំពោះខ្ញុំថាបើយើងអត់លុយអត់អីទេវាអត់ហួសពេលអីទេបងប្អូនហើយការចំទាស់របស់យួនអីទាំងអស់នេះយើងដឹងថាដូចខ្ញុំនិយាយថាមិនមែនរឿងចាំបាច់ទេខ្ញុំគ្រប់គ្រងយួននេះទេអត់គ្រប់គ្រងទេអ្វីដែលពាក់ព័ន្ធនឹងជីវិតមនុស្សនៅប្រទេសកម្ពុជាវាសំខាន់ជាងអ្វីៗទាំងអស់ដែលខ្ញុំមើលឃើញបងប្អូនទី1គឺការប៉ះពាល់បើរੂកក្រោមរូបភាពអភិវឌ្ឍបង្កើតការងារពិតប្រាកដអត់មានទៅពាក់ព័ន្ធនឹងរឿងកងត្រាជាមួយ DOT ក្រុមហ៊ុនណាទេកម្ពុជាអត់មានលុយមានលទ្ធភាពទុកសិនកម្ពុជាមានលទ្ធភាពធ្វើអ្វីដែលធ្វើបានប្រព័ន្ធទរាសាស្ត្រក្នុងប្រទេសកម្ពុជាមានទឹកមានភ្លើងគ្រប់គ្រាន់នៅយើងសួរអញ្ចឹងបើអត់មានទឹកមានភ្លើងគ្រប់គ្រាន់ទេប្រព័ន្ធទរាសាស្ត្រអត់ត្រឹមត្រូវទេត្រូវធ្វើអាហ្នឹងឲ្យត្រឹមត្រូវត្រូវអភិវឌ្ឍអាហ្នឹងឲ្យត្រឹមត្រូវហើយបើមិនអភិវឌ្ឍអាហ្នឹងឲ្យត្រឹមត្រូវទេពួកឯងមិនមែនខ្មែរទេពួកឯងគឺរក្សាអំណាចធ្វើមេចៅហើយពួកឯងលក់ប្រទេសហើយអាហ្នឹងអញ្ចឹងប្រព័ន្ធទរាសាស្ត្រទឹកភ្លើងនៅប្រទេសកម្ពុជាសំបីតកឹមសខាកាត់ទូនោះក៏ដាច់ភ្លើងដែរបងប្អូនភ្លើងនៅដាច់នៅអីអាញាអញ្ញេអញ្ញៃអញ្ចឹងពាក់ព័ន្ធនឹងរឿងទឹកភ្លើងនៅកម្ពុជាអត់ត្រឹមត្រូវទេប្រព័ន្ធទរាសាស្ត្រគ្រប់ទីកន្លែងទាំងអស់អត់មានត្រឹមត្រូវទេហើយបើយើងនិយាយការដឹកជញ្ជូនប្រទេសកម្ពុជាមានផ្លូវប្រទេសភ្លើងហើយមានផ្លូវខ្នល់ដែលតាក់ទងសមុទ្រផ្លូវខ្នល់ជាលេខ4នឹងមានតោះបងប្អូនអញ្ចឹងយើងកែតម្រង់ទៅកែតម្រង់ផ្លូវខ្នល់ផងកែតម្រង់ផ្លូវអទេសភ្លើងផងកែតម្រង់ទាំងអស់ទៅប្រទេសយើងមានបើយើងនិយាយថាប្រទេសយើងមានចម្ងាយ1000គីឡូម៉ែត្រណាពីទីក្រុងភ្នំពេញទៅសមុទ្រមាន1000គីឡូម៉ែត្រណា100 200គីឡូម៉ែត្រ300ហ្នឹងអស់ទាស់អស់ហើយបងប្អូនមែនដូចប្រទេសគេណាប្រទេសកម្ពុជាស្មើកូនខេត្តគេមួយហ្នឹងអញ្ចឹងចំណុចនេះខ្ញុំចង់និយាយដល់ខ្លីថាមិនមែនរឿងចាំបាច់ត្រូវជីកទេ
រឿងទី1គឺជីវិតរបស់ពលរដ្ឋកម្ពុជាសេចក្តីសុខរបស់ពលរដ្ឋកម្ពុជាបើសំតាពួកឯងមកសង្គ្រោះមករំដោះកម្ពុជាវិញត្រូវគិតកន្លែងហ្នឹងអត់មានទៅដុតផ្ទះចោលទៅចាប់គាត់ដាក់គុកចោលគាត់រស់នៅលើដីរដ្ឋទេខុសច្បាប់ទេណាប្រាប់ពួកឯងហើយគឺអស់ហ្នឹងបើឯងថាឯងជារដ្ឋាភិបាលពិតប្រាកដមែននិយាយភាសាខ្មែរស៊ីបាយខ្មែរអាចលើទឹកដីខ្មែរពួកឯងត្រូវគិតទី1ជីវិតរបស់ប្រជាពលរដ្ឋកម្ពុជាឲ្យស្របនឹង7មករាមករំដោះមកសង្គ្រោះកម្ពុជាឲ្យរួចផុតពីរបបប្រល័យពូជសាសន៍ហើយបើឯងមិនគិតកន្លែងហ្នឹងទេពួកឯងហ្នឹងហើយជាចៅពួកឯងហ្នឹងហើយជាយួនមិនមែនជាខ្មែរទេបើពួកឯងខ្មែរពួកឯងត្រូវគិតជីវិតរបស់ប្រជាពលរដ្ឋកម្ពុជាណាពួកអភិវឌ្ឍទាំងអស់ពួកឯងបោកប្រាស់រុនតាឯងពួកឯងបោកប្រាស់ប្រជាពលរដ្ឋសន្យាពួកឯងបោកប្រាស់មែនទេហើយសន្យាជាមួយពលរដ្ឋអីបានស្អីបានក្រួយម៉ែអីស្អីណាសខ្មៅក្រៃក្រយណាហើយបោកប្រាស់អត់តាំងពីសម្បត្តិធម្មជាតិព្រៃឈើឯងហើយសន្យាកាត់កកាត់កបាញ់យកឯងកាត់ហើយបោកប្រាស់អត់នាំគ្នារឿងទំនប់សេសានអគិសនីអីណានោះស្ដារបាតអាងក្រួយម៉ែឯងស្ដារបាតអាងមិនអស់ព្រៃឈើស្ដារបាតអាងមិនហើយទេតើអស់ព្រៃឈើបានស្ដារបាតអាងហើយមិនចង់បងហេលយូវាថោកទាមអញ្ចឹងGood morning good night បាទបាទ good night ដូចគ្នាបាទមែនស៊ីណេបាទ good night ដូចគ្នាអញ្ចឹងអាកន្លែងតាក់ទងទង្វើបើយើងឃើញខ្មែរអមតៈថាទង្វើដេរឆានចៅយួនទាំងអស់ការចាប់ចងធ្វើបាបខ្មែរបាទអញ្ចឹងបានថាកន្លែងហ្នឹងយើងឃើញទាំងអស់គ្នាព្រៃឈើមិនទាន់អស់ស្ដារបាតអាមិនទាន់អស់ទេនៅពេលព្រៃឈើអស់ស្ដារបាតអានហើយបងប្អូនគិតមើលអាតនុបហ្នឹងក៏អាតនុបសេសាហ្នឹងក៏លេងធ្វើការអគិសនីហ្នឹងក៏អត់មានបងប្អូនគុននេះដូចមកអាចយមរាយប៉ាកែណារក្សាអំណាចធ្វើមេចៅសម្បត្តិធម្មជាតិបំផ្លាញអស់ព្រៃឈើប្រទេសកម្ពុជាហើយអាណាគេមិនដឹងពួកឯងហើយនៅមានមុខមកនិយាយកំប៉ះពណ៌ភាពស្អាតស្អំគណៈប្រជាជនទៀតណាពួកអាថោកទៀតហើយមិនបាច់មកនិយាយពាក្យថោកទៀតវាសម័យនេះគេដឹងទាំងអស់ពួកឯងអញ្ចឹងនិយាយឲ្យឲ្យពួកឯងភ្លឺភ្នែកទាំងអស់គ្នាហើយបញ្ហាកងត្រា99ឆ្នាំបង្កើតតំបន់ត្រីកោននេះទាំងអស់ជាមួយយួនពួកឯងមានមកសួរប្រជាពលរដ្ឋអត់ដែលថាប្រជាធិបតេយ្យនោះពួកឯងមានមកសួរប្រជាពលរដ្ឋខ្មែរអត់បើប្រជាធិបតេយ្យប្រជាពលរដ្ឋខ្មែរជាម្ចាស់ប្រទេសពួកឯងទៅសួរតែផ្ទុយទៅវិញពួកឯងចង់កាត់ទឹកដីឲ្យគេដើម្បីរក្សាអំណាចអីទាំងអស់នេះហើយឯងមកដល់ប្រាប់គេថាឯងរដ្ឋាភិបាលអត់ផ្លូវទេអារឿងអស់នេះពួកឯងជាចៅពួកឯងជាយួនឯទាំងអស់ពួកឯងមានខ្មែរទេនឹងផ្ដាំទៅពួកឯងចឹងហើយពាក់ព័ន្ធនឹងរឿងព្រែកជីកនេះបើយើងប្រៀបធៀបរឿងអតីតកាលព្រែកជីកវិញទេយួនវាមានសិទ្ធអីមកចែកទឹកដីខ្មែរក
កម្ពុជាក្រោមខ្មែរកដាលបងប្អូនបើយើងជាខ្មែររួមរួមគ្នាទៅវាមានសិទ្ធអីមកចែកទឹកដីយើងយើងចង់សួរអញ្ចឹងប៉ុន្តែដោយសារពួកអាកាចាស់កាចាស់ទាំងអស់ដែលអត់គិតគូរមើងទឹកដីប្រទេសជាតិស្រឡាញ់ទឹកដីប្រទេសជាតិឯងបានដឹកនាំប្រទេសសប្បាយនៅថ្ងៃនោះដោយសារពួកអាថោកទាបកាចាស់មួយដែលដឹកនាំជំនាន់មុនហ្នឹងវាអញ្ចឹងហើយបានគេមានសិទ្ធមកចែកទឹកដីប្រទេសកម្ពុជានោះប៉ុន្តែឥឡូវបើយើងដឹងអាកាចាស់វាអញ្ចឹងចុះអាពួកអាចុញម្លាយឯងក្រោយនេះឡើងមកនេះមិនក៏ឯងមិនថែរសាមិនក៏ឯងទៅកាត់កោះត្រល់ថែមទៀតពួកអាចុញម្លាយតែទៅចោលកំហុសអ្នកណាឡើយនោះបងប្អូនអ្នកដឹកនាំប្រទេសណាក៏ដូចប្រទេសណាដែរឡើងមកដឹកនាំឡើងមកដើម្បីថែរក្សាមិនមែនឡើងមកដើម្បីរក្សាអំណាចទេថែរក្សាបូរណភាពទឹកដីកាតព្វកិច្ចនឹងការទទួលខុសត្រូវតែផ្ទុយទៅវិញពួកអស់នេះវាឡើងមកត្រូវវាយើងសួរមកវាការពារក៏ដូចម៉ែវាស្អីអញ្ចឹងប្រេកនឹងមិនបាច់ជីករួយម៉ែឯងអីទេហើយខ្ញុំនិយាយនេះមិនមែនថាខ្ញុំនឹងថាឥឡូវបរិបត្តិនយោបាយយួនគេប្រឆាំងអីអត់មានគ្រប់ត្រអាចុយម៉ែណាទេប្រេកជីកវិញទេខ្មែរគម្រោងរបស់យួនជីកគម្រោងរបស់យួនជីកចែកទឹកដីប្រទេសកម្ពុជាយួន5000នាក់ខ្មែរ5000នាក់ឆ្នាំ1816ថាចាប់ដើមហែជីកនោះតែបើយើងនិយាយការពិតថាខ្មែរបានទទួលទេឥឡូវទទួលបានការប្រើប្រាស់ទេយួនវាមកចែកទឹកដីយើងហើយយកវាយកទាំងអស់ទៀតខ្មែរបានជីកអស់កម្លាំងខ្មែរបានជីកងាប់រាប់ពាន់អ្នកទៀតនៅនោះហាហ្វូណននេះក៏ដូចគ្នាដែរមែនថារឿងនឹងអូពាក់ព័ន្ធនឹងរឿងបើយើងនិយាយពាក់ព័ន្ធដល់ប្រទេសកម្ពុជាបច្ចុប្បន្នអាមេចៅគេបដិញ្ញាចិត្តអីណានៅពេលដែលពេកាំងអាចិនស្ថានទូតចិនទៅដល់កម្ពុជាអាមេចៅគេចេញមកបដិញ្ញាចិត្តជីកណាជីកឲ្យបានអីណាខ្ញុំចង់និយាយថាបើកម្ពុជាមានចំហច្បាស់លាស់មិនបាច់អាពេកាំងមកទេចេញចាប់ផ្ដើមបដិញ្ញាចិត្តតាំងមុនអាពេកាំងមកទៀតប៉ុន្តែដល់អាពេកាំងមកវិញមកបដិញ្ញាចិត្តក្រោយពីបដិញ្ញាចិត្តអាពេកាំងត្រឡប់ទៅវិញខ្មែរងាប់ម្ល៉េះផ្ទុះក្រពនៅខេត្តកំពង់ស្ពឺបងប្អូនគិតមើលអាណាទទួលខុសត្រូវបើអាយួនវានៅស៊ីនឹងអាចនឹងកើតកូននៅកដុលពេញប្រទេសកម្ពុជាចារកម្មវាពេញនឹងអស់ហើយនោះបងប្អូនហើយគឺគេចេញមកបដិញ្ញាចិត្តហែងមិនបំបាច់បដិញ្ញាចិត្តបោកប្រាស់ប្រជាពលរដ្ឋកម្ពុជាតទៀតទេពួកហែងខົບខិតគ្នាដើម្បីរក្សាអំណាចទេអាណាគេមិនដឹងអាថោកទៀតអញ្ចឹងរឿងអស់នេះចិនហើយយួនរឿងបញ្ហាផលប្រយោជន៍ប៉ិនមានរឿងកើតឡើងងាប់អាណាងាប់ខ្មែរបងប្អូនអញ្ចឹងចំពោះខ្ញុំយោបល់ខ្ញុំចំចង់និយាយទៅថារឿងអស់នេះមិនបាច់ជីកទេវាមិនរឿងចាំបាច់ទេបងប្អូនពួកងាប់តែខ្មែរហើយប៉ះពាល់តែខ្មែរអញ្ចឹងយើងត្រូវរក្សាជីវិតទាំងអស់គ្នាឥឡូវដូចផ្ទុះក្របនៅកំពង់ស្ពឺបងប្អូនគិតមើលមិនក្របវានៅសក់សក់វាផ្ទុះហ៎អបអរគិតមើលជាការរៀបចំណាដើម្បីបង្ហាញអាណានេះបដិញ្ញាចិត្តនោះហេសិតជាការរៀបចំណា
ព្រោះអាឃ្លីបមួយណានោះគេចេញមកនិយាយអ្នកណាម្នាក់នោះចេញមកនិយាយគាត់ណាបើកទ្វារឡានភ្លាមផ្ទុះអីណានោះឥឡូវលុបចោលបាត់អស់លីងអញ្ចឹងយើងធ្វើសេចក្តីសន្និដ្ឋានជាការរៀបចំហើយក្រោយពីផ្ដាច់ញាចិត្តមកឥឡូវនោះស្ងាត់ឈឹងបើឲ្យខ្លាំងចេញមកផ្ដាច់ញាចិត្តទៀតទៅទីទៅផ្ដាច់ញាចិត្តថែមទៀតផ្ទុះនៅមានឯករាជ្យឬក៏ផ្ទុះផ្ទះឯងនៅទួលកសាំងនឹងខ្ទេចទៀតហើយចាំមើលហើយបើឯងថាអូជារដ្ឋាភិបាលបញ្ហាពាក់ព័ន្ធនឹងរឿងប្រទេសកម្ពុជាខ្មែរມັນល្ងងទេអើបើມັນងងឯងគ្រាន់បើចេញមកផ្ដាច់ញាចិត្តទីមកកុំខ្លាំងតែខ្មែរគ្នាឯងហ៎បើគេឡើងនិយាយកាលលើកមុននោះសោះអាណាហ៊ានចាប់ហ៊ុនសែនឥឡូវឯងខ្លាំងចេញមកផ្ដាច់ញាចិត្តទៀតមកខ្ញុំមិនចង់ចាំងចាលទេបងប្អូនប៉ុន្តែគ្រាន់ថាប្រកែណាបានតែគ្នាឯងបើយើងដឹងថាយើងចាញ់ចាលគ្នាអត់បានការអីទេរឿងខ្មែរគ្នាឯងចាញ់ងាប់ទាំងអស់គ្នាប៉ុន្តែអានេះវាថោកទៀតឥឡូវបើឯងគ្រាន់បើរឿងអស់នេះឲ្យស្របនឹងគ្មានបរទេសណាស្រឡាញ់ខ្មែរជាខ្មែរកលៈទេសៈនេះហែកដោះលែងទាំងអស់ពាក់ព័ន្ធនឹងរឿងឯងចាប់នេះទាំងកើតសារាយទាំងលោកថាច់សថាទាំងចៅវាសនាទាំងស្អីទាំងអស់អ្នកគេគ្មានកំហុសហើយដោះលែងទាំងអស់នឹងបើឯងគ្រាន់បើបើឯងថាគ្មានបរទេសណាស្រឡាញ់ខ្មែរជាខ្មែរដោះលែងបញ្ហាគណៈបកនយោបាយដែលគេស្រឡាញ់ទឹកដីប្រទេសជាតិគេចង់បានប្រជាធិបតេយ្យឯងទាំងអស់ដែលបានចុះហត្ថលេខានេះឲ្យស្របនឹងផលប្រយោជន៍ប្រជាពលរដ្ឋស្របផលប្រយោជន៍ខ្មែរដែរឯងថាបដិញ្ញាចិត្តរឿងជីកប្រេជីកនេះជាផលប្រយោជន៍របស់ខ្មែរបើផលប្រយោជន៍របស់ខ្មែរពិតប្រកបឯងត្រូវដោះលែងអ្នកទាំងអស់នោះពួកអូខេមកឃើញផលប្រយោជន៍ទាំងអស់គ្នាហើយរួមទាំងនោះលោកសំរងស៊ីថែមទៀតអនុញ្ញាតឲ្យចូលប្រទេសកម្ពុជាទាំងអស់គ្នាអើវាឃើញពាក្យសម្ដីថាឯងផ្ដាច់ញាចិត្តប្រឆាំងជាមួយអ្នកណាដែលឯងផ្ដាច់ញាចិត្តនោះនឹងបើឯងផ្ដាច់ញាចិត្តមែនដែលឯងនិយាយថាផលប្រយោជន៍ខ្មែរអានឹងមកវាស្របនឹងអ្វីដែលផលប្រយោជន៍ខ្មែរពិតប្រាកដមែនហើយចុះបើឯងចាប់គេដាក់គុកធ្វើបាបគេនិយាយមិនបានស្អីមិនបានហើយឥឡូវគាត់ផ្ទុះងាប់តាហ៊ាន20នាក់អាចជួយម្លេះណាទទួលហោះត្រូវឡើយអានឹងផលប្រយោជន៍អាណាគេងប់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 អាយុនងប់អាខ្មែរឡើយអញ្ចឹងប្រេជីកជីកហើយបើខ្មែរងប់អញ្ចឹងផលប្រយោជន៍អាណាគេនាំគ្នាទៅជីកដូចវិញទេអញ្ចឹងប្រេជីកវិញទេខ្មែរអ្នកជីកយួនអ្នកប្រើប្រាស់អញ្ចឹងហ៎ហើយមួយទៀតអាណានិយាយថាអូបញ្ហាណាទៅចាញ់ចាស់រឿងសំរងស៊ីរឿងថាអូភូមិសំរងស៊ីអត់ដឹងភូមិសាស្ត្រប្រទេសកម្ពុជាស្មើកូនខេត្តទី1ទេអញ្ចឹងសំរងស៊ីក៏ដឹងអស់ហើយ
ភូមិសាស្ត្ររឿងប្រទេសកម្ពុជានោះគាត់អាចសរសេររូបមន្តមុខជំនាញគាត់រឿងពាក់ព័ន្ធនឹងសេដ្ឋកិច្ចនៅលើពិភពលោកប្រទេសបារាំងឲ្យគេយកប្រើប្រាស់បានចុះអាភូមិសាស្ត្រប៉ុណ្្នឹងប្រទេសកម្ពុជាស្មើកូនខេត្តជាងមួយគាត់មិនដឹងទេខ្ញុំនិយាយនេះអត់លើអត់កាន់ជើងគាត់ទេប៉ុន្តែរឿងទាំងអស់នេះគាត់ចំណាស់ហ្នឹងគាត់ដឹងហើយរឿងអស់ហ្នឹងអញ្ចឹងអាណាដែលនិយាយថាគាត់អត់ដឹងភូមិសាស្ត្រអាហ្នឹងខ្លួនឯងឈួតហើយឥឡូវបើនិយាយការពិតកោះត្រល់បាត់ជំនាន់ណាជំនាន់សេនោះជំនាន់ប៉ុលពតឯងឥឡូវអត់ដឹងភូមិសាស្ត្រកោះត្រល់បច្ចុប្បន្នណាអាណាគេនៅកោះត្រល់ហៅកោះភូកុកក៏ដូចម៉ែវិញនោះអញ្ចឹងរឿងអស់នេះ